សម្មសន្តោខន្ធានាងឧទយពយ៉ាងកាន់យកខាងស្ដាំហើយពិចារណាសង្ខារធัวទាំងឡាយឃើញការកើតការរលត់នឹងនឹងឯងដូច្នេះយើងបតិសិនក៏គឺពាក្យថាបតិសិនហ្នឹងបង្វិលស្ដាំនឹងដែរដោយសេចក្តីគោរពនឹងឯងកាន់យកខាងស្ដាំគឺកុសលធម៌ពុទ្ធបរិស័ទយើងទាំងប្រឹងប្រែងរក្សាចិត្តខ្លួនឯងឲ្យសុខស្ងប់តិចយើងក្តៅកាយក៏មានផ្លិតបកនៅផ្ទះបន្ទប់អីមានម៉ាស៊ីនត្រជាក់អីទៅតាមនឹងក្នុងរថយន្តអីក៏អញ្ចឹងប៉ុន្តែក៏យើងត្រូវតែមានពធជាម៉ាស៊ីនត្រជាក់សម្រាប់ចិត្តយើងនឹងឯងចឹងឥឡូវក្តៅអីតិចមែនប៉ុន្តែក្នុងចិត្តយើងត្រជាក់ហ្នឹងមកអំពីយើងមានម៉ាស៊ីនត្រជាក់គឺមានសទ្ធាជ្រះថ្លាទាំងជាទឹកនៃកុសលធម៌ទាំងទឹកចិត្តសម្រាប់កិច្ចការងារល្អការងារជាបុណ្យកុសលទាំងអស់ហ្នឹងដោយសទ្ធានឹងឯងជាពពោទីព្រឹកក្នុងជីវិតរបស់យើងដែលចាក់ឫសទៅក្នុងដីគឺសិលដុះដើមធំមកគឺសមថវិបស្សនាដល់តែមានផ្លែកាលណាគឺលោកតរៈធัวកាលនោះអញ្ចឹងយើងបានទទួលពពោទីព្រឹកនឹងពីបត្រៃបីដកពីព្រះអត្ថកថាពីព្រះពុទ្ធពធព្រះសង្ឃពុទ្ធសាសនាយើងខំថែរក្សាពពោទីព្រឹកនឹងដែលមានក្នុងចិត្តសន្តានរបស់យើងព្រះអង្គទ្រង់ប្រទានពធទេសនាសាព្រោះទៅយើងបានទទួលក្របពូជមកក្របនឹងយើងខំថែដែលយើងធ្វើបុណ្យធ្វើទានជូនមេដាបិតាហើយជូនលោកឪលោកឪពុកដែលទ្រង់ប្រភ្នោះព្រះអង្គបានបួសអញ្ចឹងគឺសិតតែដើម្បីយើងរួមក្នុងការថែរក្សាពពោទីព្រឹកក្រោយទឹកដាក់ជីឲ្យបានល្អរងចាំពេលវេលានឹងបានផ្លែគឺលោកតរៈធัวពីព្រោះកបពូជយើងនេះគឺតថាគតពោធិសទ្ធានឹងឯងទាំងតថាគតពោធិសទ្ធានេះសទ្ធាពីជាងតបោវុទ្ធិណាបញ្ញាមេយុកនាំងកលាំងព្រះអង្គសម្ដែងដល់ទៅសាហោតិអមតផលាអមតផលាហ្នឹងគឺបានន័យថាមានអមតៈជាផលមានផលជាលោកតរៈធัวក្នុងកសិសោតហ្នឹងអញ្ចឹងតថាគតពោធិសទ្ធាមានហើយឃើញនាំឲ្យមានបៃតិបៃតិអប់រំជាមួយគ្នានឹងសិលសមាធិបញ្ញាទៅជាបៃតិសម្ពោឈង្គៈបើណាមានបៃតិទៅមានឆន្ទៈឆន្ទៈហ្នឹងគឺនៅក្នុងឆន្ទិធិបាតហើយចម្រើនទៅដោយវិរិយៈវិរិយៈមានដល់ទៅ9ក្នុងពោធិបក្ខយធម៌ទាំងមានវិរិយតិបាតមានសមបធាន4វិរិយន្ទ្រីវិរិយៈពលៈវិរិយៈសម្ពោជង្គៈនិងសម្មាវាយាមៈចម្រើនឡើងអញ្ចឹងណាព្រះអង្គបរិនិព្វានទៅមែនប៉ុន្តែពោធិបក្ខយធម៌ហ្នឹងគឺមិនបានបាត់បង់ពីបហប្រតិពីចិត្តសន្តាននៃពុទ្ធបរិស័ទទេព្រោះយើងមានពូជនៃពោធិបក្ខយធម៌ហ្នឹងនឹងឯងជាឧបនិស្ស័យនៃលោកតរៈធម៌អញ្ចឹងបងប្អូនកូនចៅត្រូវរក្សាឲ្យបានល្អចឹងព្រោះអចិរੰវធយ៉ាងកាយោកាយនេះមិនជានៅយូរប្រមាណទេចឹងនឹងឯងចឹងព្រះអង្គទ្រង់សម្ដែងអញ្ចឹងហ្នឹងព្រះពុទ្ធដីកាសម្ដែងដល់ភិក្ខុមួយព្រះអង្គដែលលោកមានជំងឺមានអាពាធនោះណាបោតិកតៈទេសធិរៈហ្នឹងលោកអាពាធលោកស្ដាប់មកគាថាហ្នឹងទៅសម្រាប់ព្រះអរហន្តទៅទៀតតែកាយនេះមិននៅយូរប្រមាណឡើយហ្នឹងឯងតែវិញ្ញាណហ្នឹងមិនអាចអាស្រ័យនឹងវត្ថុរូបកើតតទៅទៀតបានវាត្រូវចុតិហ្នឹងអបេតវិញ្ញាណោហើយហ្នឹងអញ្ចឹងរូបកាយហ្នឹងជីវិតហ្នឹងក៏ត្រូវចាកលោកនេះទៅទាំងអស់ហ្នឹងឯងជីវិតហ្នឹងយើងចេះតែមិនអីមិនអីមកចឹងហ្នឹងឯងហើយយើងកុំអាងអារឿងមិនអីមិនអីមកហ្នឹងអាហ្នឹងគឺជារឿងនាំឲ្យយើងស្រវឹងមួយធំណាជីវិតយើងគ្រប់គ្នាហ្នឹងស្រវឹងត្រង់អាមិនអីមិនអីមិនអីស្ដាប់ហើយពធថាងាកនេះយើងអាចស្លាប់រួចទៅអត់អីអត់អីអត់អីអញ្ចឹងទៅវាជាគ្រឿងមួយធ្វើឲ្យយើងភ្លេចខ្លួនចឹងហ្នឹងឯងប៉ុន្តែយើងត្រូវចាំថាអីតែម្ដងស្លាប់ហ្នឹងឯងគឺព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងថាការមិនមកនៃមច្ចរាជសម្រាប់ជីវិតយើង សត្វលោកដែលកើតមកហើយនេះណាគឺមិនមានទេចឹងការមិនមកនេះមច្ចរាជហ្នឹងមិនមានទេនឹងឯងណដ្ឋិមច្ចោសនាគមោនឹងការមិនមកនៃសេចក្តីស្លាប់ហ្នឹងមិនមានទេឬក៏ដែលព្រះអង្គសម្ដែងនៅក្នុងបទរាយពីខាងដើមមុននឹងសម្ដែងពគាថាហ្នឹងដែលព្រះអង្គប្រកាសអញ្ចឹងណាគឺណដ្ឋិជាតសៈអមរណੰហ្នឹងឯងគឺសត្វដែលកើតឡើងហើយគឺថាអមរណੰណដ្ឋិហ្នឹងយើងប្រែអញ្ចឹងថាណដ្ឋិជាតសៈអមរណੰសត្វដែលកើតហើយមិនស្លាប់គឺណដ្ឋិគឺអត់មានហ្នឹងនៅក្នុងសង្យុត្តនិកាយសគាតវៈក្នុងមេរសង្យុត្តណាតបោកម្មវៈហ្នឹងក្នុងប្រសូតទី9ទី10ហ្នឹងព្រះអង្គរំលឹកអញ្ចឹងអញ្ចឹងគឺក្នុងពេលចូលឆ្នាំអញ្ចឹងជីវិតរបស់យើងវាដូចជាថាខ្លាគឺអភិសង្ខារនឹងឯងដេញមកធ្លាក់ជ្រោះហើយយើងតោងវัวបានអញ្ចឹងហើយធ្លាក់ទៅស្លាប់ហើយនៅពីក្រោមហ្នឹងសុទ្ធតែសត្វសាហាវពើអីអីចឹងសេរពឹសសពគ្រប់ពោះធំធំហ្នឹងឯងហើយឡើងមកក៏មិនរួចខ្លានៅចាំហ្នឹងហ្នឹងឯងតោងវัวទៅហើយវัวហ្នឹងមានកដោសកដោខ្មៅហ្នឹងយើងដឹងហើយថ្ងៃនឹងយប់ហ្នឹងឯងថ្ងៃនឹងយប់ហ្នឹងវាគឺគេក្រឹបក្រឹបចឹងទៅអច្ចយន្តិអហោរតាជីវិតាំងឧបរុចតិអង្គសម្ដែងក្នុងពគាថាអញ្ចឹងគឺថាយប់នឹងថ្ងៃនឹងឯងកន្លងទៅអច្ចយន្តិអហោរតាថ្ងៃនឹងយប់កន្លងទៅជីវិតាំងឧបរុចតិនឹងឯងគឺថាជីវិតហ្នឹងវាត្រូវតែអស់ទៅអញ្ចឹងវាក៏គេអាវដែលយើងតោងក្រឹបក្រឹបនឹងអញ្ចឹងទៅប៉ុន្តែវាមានទឹកខ្មុំច្រើនសម្បុកណាវាចិត្តតែស្រក់ទឹកមកចំមាត់យើងហ្នឹងនឹងឯងបើយើងគិតថាឲ្យទឹកខ្មុំហ្នឹងវាជារសនៃកាមគុណក៏តាមតែគំនិតយើងទៅក៏ប៉ុន្តែពធរំលឹកដាស់តឿនថាឲ្យទឹកខ្មុំហ្នឹងជាអមតៈរសចឹងទៅវិញចឹងគាត់ណាទោះជាព្រះធម៌ទេសនាប៉ុណ្ណឹងក៏អ្នកកលៈបៃតាបានទូលដល់ព្រះសារីបុត្រហើយនៅក្នុងបៃដកលេខ33ប្រសូតខាងដើមហ្នឹងគឺព្រះអង្គទៅតែស្រោចនៅទឹកអមរិតគឺពធទេសនាណាគឺធម្មីកថានឹងឯងដែលព្រះពុទ្ធអង្គទ្រង់ប្រទានមកថាសភាពនៃកាយនឹងអាតរៈកាយយោនឹងវាអញ្ចឹងហើយក៏ប៉ុន្តែអ្នកក៏បីសិក្សាថាចិត្តរបស់អាត្មាអញនឹងនឹងមិនរសាប់រសល់ឡើយនឹងឯងដែលមានទឹកមុខរីករាយស្រស់បោះចូលទៅរកព្រះសិរីបុត្រថាព្រះអង្គទៅតែស្រោចនៅទឹកអមរិតគឺធម្មកថាដល់ខ្ញុំកណាហើយដល់ទៅព្រះសិរីបុត្រសាកសួរក្នុងន័យក្នុងសេចក្តីទៅថាខ្ញុំកណាមករកលោកម្ចាស់ហ្នឹងដើម្បីបកស្រាយសេចក្តីហ្នឹងចឹងទៅក៏សប្បាយរីករាយតាមដែលគាត់ក៏ជាព្រះសោតាបណ្ឌបុគ្គលផងចឹងទៅចឹងគាត់ណាគឺលះផុតអបាយភូមិហើយហើយនៅមិនជាច្រើនជាតិអីទេនឹងសម្រាប់ព្រះរហ័តចូលនិព្វានទាំងអស្ចារ្យណាព្រះសោតាបណ្ឌពេញសាវត្ថីរាជគ្រឹះអីទាំងអស់ហ្នឹងណាគឺថានៅមិនជាច្រើនជាតិឡើយនឹងសម្រាប់ព្រះរហ័តអស់ហើយក្នុងទេវលោកក្នុងព្រហ្មលោកអីហ្នឹងហើយក៏ចូលកាន់ព្រះនិព្វានហើយពុទ្ធបរិស័ទយើងបងប្អូនកូនចៅយើងគួរយើងប្រមាថយ៉ាងម៉េចទៅហើយកុំថាព្រះអរិយបុគ្គលទាំងអស់ហ្នឹងទៅចោលយើងអត់ជួយយើងអីចោលមកក៏ចោលហ្នឹងក៏ប៉ុន្តែថាជួយជួយជួយតាមរយៈបត្រៃបីដកមកនេះឯងតែយើងត្រូវដឹងថានេះគឺជាឧបការៈដ៏ក្រៃលែងរបស់ព្រះអរហន្តតាំងពីបតមសង្ឃាយនាហ្នឹងមកយើងរាប់មុនហ្នឹងក៏មុនដែរប៉ុន្តែថាយើងយកបត្រៃបីដកហ្នឹងហោហែមកដល់ក្រុមជំនុំបត្រៃបីដកខ្មែរយើងទៀតរក្សាពុទ្ធដីកាដោយតែព្រះអង្គគង់ប្រទានឱវាទដល់យើងអញ្ចឹងតែយើងគិតថាអ្វីក្នុងលោកហ្នឹងវាសំខាន់សម្រាប់យើងនឹងណាស់ប៉ុណ្ណាទៅវាធ្លាប់តែមានបានធ្លាប់តែចោលគ្រប់តែជាតិហ្នឹង ប៉ុន្តែឥឡូវមានពធណានឹងឯងចឹងយើងអត់មានបរតនត្រ័យអានឹងមិនដឹងនិយាយគ្នាថាម៉េចទាំងចេះតែតាមនឹងដដែលដដែលទៅបានហើយចោលបានហើយចោលហំប្រឹងប្រែងដូចថាឥតប្រយោជន៍ចឹងចឹងពីព្រោះយើងគិតថាខំប្រឹងប្រែងដោះស្រាយសេចក្តីទុក្ខមួយជាតិនឹង30 40ឆ្នាំប្រឹងប្រែងមែនទែនរួចទៅគេថាឲ្យទៅធ្វើការងារមួយទៀតទទួលភារៈមួយអត្តភាពទៀតចឹងទៅហើយមិនមែនតែ5អត្តភាព10អត្តភាពអីបានឯណាមិនមានទីបំផុតហើយយើងប្រឹងប្រឹងដោយថាកិច្ចការងារយើងមានធម្មជាតិនឹងចឹងបើតាមតែប្រឹងដោយថាខំឲ្យបាន1លានដុល្លារទៅយកឲ្យគេទៅគេឈប់ឲ្យយើងធ្វើការងារអីក្នុងវត្តដាក់នឹងទៅទៀតហើយឈប់ឲ្យមានជាតិមានបញ្ញខណ្ឌអីហើយអត់ទេ1000លាន100លានអីក៏ដោយគេថាឥឡូវទៅធ្វើការងារមួយទៀតចឹងទៅត្រូវទៅចិញ្ចឹមគោចិញ្ចឹមកបីមន់ទាចិញ្ចឹមខ្លាចិញ្ចឹមតោអីចិញ្ចឹមដំរីអីចឹងទៅគឺឲ្យបដិសន្ធិហ្នឹងទេមិនមែនយើងជាមនុស្សទៅចិញ្ចឹមគោចិញ្ចឹមកបីអីហ្នឹងទេគឺបដិសន្ធិជាគោជាកបីជាដំរីហ្នឹងពោះប៉ុណ្ណានៃទៅបោចស្លឹកឈើមួយស្លឹកមួយស្លឹកហ្នឹងអាហ្នឹងគឺការងារហ្នឹងការងារថ្មីតទៅទៀតយើងគិតថាការងាររបស់យើងហ្នឹងប្រឹងប្រែងមែនទេហើយប៉ុណ្ណឹងប្រជែងគ្នាទៀតប៉ុន្តែនៅការងារថ្មីមួយទៀតចិញ្ចឹមដំរីចិញ្ចឹមគោចិញ្ចឹមមាន់ចិញ្ចឹមជ្រូកឬក៏នរកប្រែតអីចឹងទៅមនុស្សទេវតាក៏នៅតែភារៈព្រោះអត្តភាពនេះវាអត់ណាហ្នឹងឯងវាអត់មានចាំបាច់អីដែលយើងត្រូវទទួលយកមកឯណាប៉ុន្តែដោយសារថាអវិជ្ជាតណាបាទានកម្មនៅមាននឹងឯងចឹងចឹងគ្រាន់តែរំលឹកបងប្អូនកូនចៅតាំងចិត្តស្ដាប់ពធនិងរតនាកណាគុណចាស់សំគួរទៅតាមពិធីបុណ្យតាមសេចក្តីជ្រះថ្លារបស់ចាស់បុណ្យនិងគុណចាស់នឹងឯងគ្រាន់តែថារំលឹកខាងដើមនៅក្នុងពិធីបុណ្យចូលឆ្នាំនេះគឺវាជាការដែលអស់អាយុជីវិតទៅនឹងឯងចឹងនឹងការអស់អាយុជីវិតនឹងអាយុខយតិមច្ចានំកណទីនំវៈឧតកម្មតិហ្នឹងគឺអាយុរបស់សត្វទាំងឡាយហ្នឹងអស់ទៅដូចជាទឹកនៅក្នុងស្ទឹងតូចចឹងរីងអស់ទៅចឹងទៅជីវិតនេះមិនអាចយើងចេះតែនៅប្រកាន់នៅហួងហែងវៃៗបានទេកាន់យកចំណែកខាងស្ដាំកាន់យកសេចក្តីល្អទៅនឹងឯងហើយត្រូវចេះស្រឡាញ់ខ្លួនឯងហ្នឹងតាមព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងថាស្រឡាញ់ខ្លួនឯងហ្នឹងយ៉ាងម៉េចហើយបានជាប្រយោជន៍ក្នុងការជួយខ្លួនឯងនឹងឯងគឺយើងកើតមកគ្រប់ព្រះអង្គគ្រប់គ្នាគឺសុទ្ធតែសំខាន់សម្រាប់ខ្លួនយើងសំខាន់ត្រង់ដែលថាយើងរស់ដោយសារជីវិតរបស់យើងយើងកុំប្រមាថកុំមើលងាយមើលថោកខ្លួនឯងបើយើងដូចថាមើលងាយតេះដៀលបាបអាហ្នឹងគឺល្អចឹងដើម្បីយើងលះបង់បាបចេញពីជីវិតរបស់យើងប៉ុន្តែសម្រាប់ជីវិតរៀងរៀងព្រះអង្គរៀងរៀងខ្លួនទោះជាយើងកើតមកយើងមិនមានសិទ្ធិដើម្បីធ្វើជាកូនអ្នកមានក៏ដោយប៉ុន្តែឥឡូវនេះយើងមានសិទ្ធិធ្វើជាកូនល្អណាធ្វើជាកូនពុទ្ធធ្វើជាមនុស្សល្អបាននឹងឯងតែត្រូវឲ្យជីវិតរបស់យើងស្ថិតនៅក្នុងកណ្ដាប់ដៃរបស់យើងមិនមែនចង់ថាហួងហែងរស់រហូតទេប៉ុន្តែថាត្រូវឲ្យស្ថិតនៅក្នុងផ្លូវល្អថាអត្តសម្មាបនិធិនៅក្នុងកណ្ដាប់ដៃយើងណានឹងឯងក្នុងការដែលយើងត្រូវសិក្សាឲ្យបានដឹងថាយ៉ាងម៉េចដែលអាក្រក់ដែលត្រូវលះបង់ហ្នឹងដូចទឹកមិញនៅវត្តគុណចាស់ពងកាត់ខ្សែបោហ្នឹងមានបាសកនៅក្មេងដែរទេគាត់មកសាកសួរថាអីបើខ្ញុំអត់ដឹងកិលេសហ្នឹងវាយ៉ាងម៉េចចឹងតើខ្ញុំប្រណិប័តដើម្បីលះបង់កិលេសអីហ្នឹងបានដែរឬទេកណាអត់បានទេចឹងយើងអត់ដឹងកិលេសលះកិលេសយ៉ាងម៉េចវាដូចជាមនុស្សយើងណែល្អអាក្រក់អីហ្នឹងយ៉ាងណាវាតល់តែយើងដូចថាអ្នកយាមយើងដឹងតែមនុស្សល្អឲ្យចូល មនុស្សមិនល្អមិនឲ្យចូលទេចូលហើយត្រូវបណ្ដេញចេញអីអីចឹងទៅអាហ្នឹងគឺដូចជាអ្នកយាមនគរត្រូវតែឆ្លាតឆ្លៀសនៅក្នុងរឿងហ្នឹងស្មារតីហ្នឹងគឺត្រូវតែដឹងថាអ្វីដែលល្អត្រូវចម្រើនអ្វីដែលមិនល្អត្រូវកម្ចាត់បងវាត្រូវតែដឹងអញ្ចឹងចឹងណាបើអត់ដឹងហ្នឹងវាចូលនៅក្នុងរឿងរឿងរឿងយ៉ាប់ហ្នឹងតែហ្មងទាំងគាត់ណាសំបីតែពេលខ្លះយើងល្អខ្លះក៏ពិតមែនប៉ុន្តែអាត្រង់ដែលអត់ដឹងនឹងឯងទាំងហ្នឹងគឺព្រះសិរីបុត្របានសម្ដែងចូលទៅក្នុងរឿងមនុស្សអាប់អោនអន់ថយថោកទាបដោយសារតែអត់ដឹងហ្នឹងប៉ុន្តែបើក្នុងជីវិតហ្នឹងមានមានធัวមិនល្អខ្លះក៏ពិតល្អខ្លះប៉ុន្តែដឹងចាណាត្រង់ដឹងហ្នឹងព្រះសិរីបុត្រលើកតម្កើងណាគឺថាជាបុគ្គលដែលដែលល្អដំប្រសើរថ្លៃថ្លាដោយសារការដឹងនឹងឯងពីព្រោះសំខាន់ណាស់ដែលបានដឹងក្នុងជីវិតគឺថាដឹងបុណ្យដឹងបាបដឹងគុណដឹងទោសដោយកូនប្រុសស្រីមានកតញ្ញូតាធម៌នេះអញ្ចឹងវាតតែដឹងថាគុណគឺសេចក្តីល្អដែលមានក្នុងមេដាបិតាហ្នឹងគឺត្រូវសមាទានកម្មយកចំណែកខាងស្ដាំហ្នឹងគឺថាកុសលធម៌ហ្នឹងមកអប់រំសន្សំចម្រើនបណ្ដោះបណ្ដាលក្នុងចិត្តសន្តានរបស់យើងនៅសេចក្តីល្អដែលមានក្នុងមេដាបិតាហ្នឹងទោះជាគាត់ចែកឋានទៅក៏សេចក្តីល្អហ្នឹងមិនបាត់បង់ទៅតាមគាត់ដែរព្រោះយើងបានសមាទានបានកម្មយកមកបណ្ដោះបណ្ដាលក្នុងចិត្តសន្តានរបស់យើងហ្នឹងនៅអ្វីដែលជាសេចក្តីល្អមានក្នុងមេដាបិតាហ្នឹងយើងគោរពយើងស្រឡាញ់សេចក្តីល្អហ្នឹងបានចិញ្ចឹមឲ្យយើងរស់ទំនប់បំរុងឲ្យយើងមានភាពកក់ក្ដៅណែនាំសពគ្រប់នឹងឯងយើងយើងគោរពយើងស្រឡាញ់គុណហ្នឹងហើយគុណហ្នឹងមិនមែនថានៅតែក្នុងគាត់គាត់ចែកឋានទៅបាត់ទៅមិនមែនទេណាយើងត្រូវសិក្សាឲ្យច្បាស់ពីគុណគឺសេចក្តីល្អហ្នឹងគុណហ្នឹងជានាមធម៌ណានឹងឯងគុណជានាមធម៌ក្នុងឪពុកម្ដាយយើងហ្នឹងណាដែលគាត់មានសេចក្តីល្អដូចជាអមិសទានអភិយទានធម្មទានមករយើងហ្នឹងគណៈគុណហ្នឹងគឺសេចក្តីល្អហ្នឹងហើយសេចក្តីល្អហ្នឹងយើងអាចសមាទានបានតើយើងអាចអប់រំសន្សំក្នុងជីវិតរបស់យើងនៅមើលថែយើងនៅចិញ្ចឹមយើងនៅជាមលុបនៃចិត្តរបស់យើងបានគុណទាំងអស់ហ្នឹងហើយបានទៅជាមលុបដល់កូនចៅកាន់តែចម្រើនទៅទៀតដោយថាព្រហ្មវិហារទៅជាអបមញ្ញាទៅទៀតនឹងឯងមិនចំពោះតែបងប្អូនកូនចៅយើងទេដល់អ្នកដទៃទៀតនឹងឯងគុណហ្នឹងគឺយើងទទួលពីឪពុកម្ដាយយើងមកបណ្ដោះឲ្យទៅជាធំទៅមកលុបទៅឈឹងទៅឆីសម្រាប់ចិត្តសម្រាប់ជីវិតសម្រាប់អ្នកដទៃទៀតនឹងឯងឲ្យឲ្យយើងដឹងថានឹងមកពីអីមកពីយើងដឹងគុណកុំឲ្យចិត្តថាម៉ែឪដឹងតែមានគុណមានគុណប៉ុន្តែយើងអត់ដឹងថាស្អីគុណយើងអត់ដឹងថាស្អីជាគុណផងដល់អញ្ចឹងយើងអត់បានសាងគុណនឹងឯងក្នុងជីវិតរបស់យើងទេគាត់ចែកឋានទៅគាត់ទៅទៅអស់ទៅនឹងឯងឲ្យយើងដឹងគុណគឺសេចក្តីល្អហើយយើងអប់រំគុណហ្នឹងដែលមេដាបិតាធ្វើមិនខ្លះធ្វើមិនខ្លះធ្វើមិនខ្លះដាក់យើងហ្នឹងយើងគោរពគាត់យើងស្រឡាញ់គាត់ណាស់ចឹងទៅហើយឲ្យគុណហ្នឹងគឺមកកើតក្នុងចិត្តយើងមកនៅក្នុងចិត្តសន្តានរបស់យើងដល់គាត់ចែកឋានទៅគុណហ្នឹងគឺនៅតែទំនប់ម្រងបីបាច់យើងអញ្ចឹងហើយនឹងដល់អ្នកដទៃទៀតអាហ្នឹងឯងដែលហៅថាដឹងគុណហើយដឹងទោសទោសយើងអត់សមាទានអត់កាន់យកទេយកតែគុណតែប៉ុណ្ណឹងទេនឹងឯងសំខាន់ត្រង់ដែលបានដឹងហ្នឹងទាំងចឹងគឺថាយើងយើងកុំមើលងាយជីវិតរបស់យើងនេះគាត់ណាកុំថាយើងដូចថារូបនឹងឯងមិនស្អាតមិនល្អតកូលក្រីក្រអីកុំកុំមើលងាយណាព្រោះយើងរស់នៅដោយសារជីវិតរបស់យើងហ្នឹងយើងមិនមែនរស់នៅដោយសារជីវិតអ្នកដទៃទេនឹងឯងយើងត្រូវដឹងកន្លែងហ្នឹងដូចថាឧទាហរណ៍ថាឪពុកម្ដាយយើងក្រមែនហើយយើងកុំទៅមើលងាយគាត់ក្រគាត់អីហ្នឹងព្រោះគាត់ក្រមែនតែគាត់ចិញ្ចឹមយើងរស់ណាយើងមិនមែនរស់ដោយសារសិទ្ធិក្នុងពិភពលោកហ្នឹងឯណានឹងឯងឬក៏ដូចថាមួយថ្ងៃយើងរស់បាន10000រៀល មួយថ្ងៃយើងរក10000រៀលនឹងឯងហើយយើងអន់ចិត្តនឹងការងារយើងរកបាន10000ហ្នឹងគេរកបាន10000ដុល្លារនោះហ្នឹងឯងគេរកបាន10000ដុល្លារចឹងប៉ុន្តែយើងត្រូវគិតឲ្យច្បាស់ណាយើងមិនមែនរស់នៅដោយសារ10000ដុល្លារគេនោះទេណាដោយសារ10000រៀលយើងនេះអានឹងខ្ញុំកណាគ្រាន់តែលើកឧទាហរណ៍ចង់បញ្ជាក់ថាជីវិតរបស់យើងនេះណាយើងកុំមើលងាយកុំថ្នាំងថ្នាក់កុំអះអន់ចិត្តណាព្រោះយើងរស់នៅដោយសារជីវិតរបស់យើងណានឹងឯងរៀងរៀងព្រះអង្គរៀងរៀងខ្លួនឲ្យតែយើងកំណត់ដឹងចឹងហើយអ្វីដែលជាគុណតម្លៃនៃជីវិតយើងកំណត់ឲ្យច្បាស់គឺនៅលើគុណធម៌នៅលើសេចក្តីល្អតាមឱវាទរបស់ព្រះអង្គនឹងឯងអញ្ចឹងជីវិតនឹងរុងរឿងប្រសើរពងពោះសំបីកើតមកជាតកូលដោយថាចន្ទដេលបកសៈនិច្ចសម្រាមគឺនាំយករបស់ស្មោកគ្រោកម៉ូតមកពីផ្ទះគេទៅចោលទៅអីចឹងទៅអាស្រ័យដុំបាយមែនប៉ុន្តែដល់ទៅជីវិតនឹងឯងចឹងបានស្ថាបនាទៅដោយឧបនិស្ស័យព្រះអង្គទ្រង់ប្រមើលមើលទៅដោយមហាករណាសមាបត្តិញ្ញាណដូចជាប្រទីបអុចក្នុងឆ្នាំងក្អមអញ្ចឹងនឹងឯងព្រះអង្គយាងទៅឲ្យបានបួសបានបួសទៅក៏សម្រេចព្រះរហ័តទៅទេវតាប្រអិនប្រព្រំ700អង្គបណ្ណំអញ្ជលីសំពះសនីតថេរៈហ្នឹងនឹងឯងគ្រាន់តែរំលឹកថាជីវិតមើលមើលចឹងយើងកុំមើលងាយថាចេះថាចោះព្រោះតម្លៃនៃជីវិតគឺនៅក្នុងកណ្ដាប់ដៃយើងដែលយើងបានមកជួបបរតនត្រ័យនេះយើងត្រូវពិចារណាគុណពុទ្ធគុណពធគុណព្រះសង្ឃឲ្យមែនទែនគ្មានសម្បត្តិក្នុងលោកទេវលោកណាមកស្មើនឹងបរតនត្រ័យទេយើងមានដៃគឺសទ្ធានិងបញ្ញាទទួលយកឲ្យបានដើម្បីនឹងញ៉ាំងគុណសពគ្រប់ប្រការក្នុងជីវិតរបស់យើងឲ្យមានការចម្រើនឡើងពីលោកយៈទៅដល់លោកតរៈអានឹងឯងដែលឈ្មោះថាជាអ្នកចេះស្រឡាញ់ខ្លួនគឺតេតួងនឹងការអប់រំទូលមានចិត្តនឹងឯងទាំងចឹងក៏នឹងបានប្រគេនគុណចាស់តទៅសូមអនុមោទនាស្ដាប់នៅព្រះធម៌អ្នកមត្ថុរតនតយសវន្ទាមិខ្ញុំព្រះអង្គសូមលើកហត្ថនមស្ការប្រជុំ3នៃគុណបរតនត្រ័យដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាក្រាបថ្វាយបង្គំនមស្ការព្រះរីរកធាតុព្រះពោធិព្រឹក្សព្រះទេសកចេតិយទាំងអស់ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានមស្ការចំពោះព្រះអង្គគ្រូគ្រូឧបជាព្រះគ្រូចៅអធិការព្រះថេរានុត្ថរៈគ្រប់ព្រះអង្គជាពិសេសចាស់តាដែលគង់លើអាសនៈដ៏ប្រសើរក្នុងថ្ងៃនេះកូនចៅទាំងអស់បានចាត់ចែងធ្វើបុណ្យមួយលើដោយសិស្សគុណក៏មានការដឹងគុណនិងរួមជាមួយនឹងពួកញាតិដែលបានរាប់អានគ្នាក៏បាននិមន្តនិងអញ្ជើញមកតាំងពីខេត្តបាត់ដំបងតាកែវជាដើមបានមកដល់ទីនេះក៏បានចូលរួមធម្មទានដោយលោកគ្រូអគ្គបណ្ឌិតដែលយើងជាអ្នកកាន់ពុទ្ធសាសនាបានរាប់អានគាត់ដោយសេចក្តីរាប់អានដ៏ថ្លៃថ្លាក្នុងព្រះធម៌និងក្នុងនាមជាបាសកចេះចាំនៅពុទ្ធវចនៈក៏បានអញ្ជើញប្រកាសនៅពុទ្ធិកាថេរដីកាជាដើមដែលអនុលោមដោយព្រះសម្មាសម្ពុទ្ធហើយក៏រាប់ថាជាបឋមខណ្ឌនោះស្ទើរតែគ្រប់ទិសទីគ្រប់កន្លែងហ្នឹងហើយរហូតមកដល់វ័យចាស់ប៉ុណ្ណឹងហើយក៏នៅខិតខំក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិយើងហ្នឹងក៏នៅតែមមាញឹកសម្ដែងពធ3ក្រែទាំងនេះហើយក្នុងថ្ងៃនេះចេញពីនេះទៅនៅនៅមង្គលបរិយមកគោលទៀតរួចទៅបានអញ្ជើញទៅខេត្តបាត់ដំបងនឹងក៏សូមអនុមោទនារាល់ធម្មទានរបស់លោកគ្រូសមាគមធម្មទានទាំងអស់បាសកបាសិកាពុទ្ធបរិស័ទទាំងអស់ត្រូវគាំទ្រនៅអ្វីដែលជាធម៌អ្វីដែលជាគុណដែលផ្ដល់ប្រយោជន៍ឲ្យទាំងពីរខាងគឺទាំងខាងបុគ្គលអ្នកប្រព្រឹត្តទាំងខាងបុគ្គលអ្នកទទួលយកអាចយកទៅប្រើប្រាស់បានណាត្រង់រាប់សម្បត្តិលុយកាក់ប្រាក់មាសអីយើងក៏ចែកគ្នាប្រើណាយូរប្រហែលក៏អស់ទៅជាប្រយោជន៍អញ្ចឹងហើយរឿងសម្បត្តិអវាទដែលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់លះបង់ដល់ក្រៃលែងអស់កាលដែលយូរវែងហើយទ្រង់ស្វែងរកបានដោយកម្លាំងបកាយរបស់ព្រះអង្គសតិបញ្ញាស្មារតីហើយត្រាស់ដឹងផ្សព្វផ្សាយមកហ្នឹងត្រូវមានទាំងភិក្ខុភិក្ខុនីឧបាសកឧបាសិកា ក្នុងសង្គីតិសោតណា ពុទ្ធដីកាព្រះអត្តកថាហ្នឹងបានបញ្ជាក់អំពីសាសនារុងរឿងហ្នឹង គឺមិនមែនមានតែភិក្ខុ មិនមែនមានតែភិក្ខុណីទេ ត្រូវមានឧបាសកឧបាសិកា ក្រហោះអ្នកស្លៀកសនោះផងដែរ។ ព្រះអត្តកថាបញ្យល់ថា ដូចជាព្រះសោតាបានជាដើម សប្បុរសទាំងឡាយទាំងពួងហ្នឹង យើងរួមគ្នាទៅបានពុទ្ធសាសនាហ្នឹងរុងរឿង។ ហើយក្នុងឱកាសវេលាគ្រានេះ យើងបានជួបជុំគ្នាក្នុងឱកាសដ៏ប្រសើរ ដែលចាត់ថាជាបុណ្យកុសលមហាលៀបសំណាងរបស់យើង ដែលពិភពលោកកំពុងតែវឹកវរ ស្រាប់តែយើងបានមកគួងនិងអង្គុយក្រោមមលុបពធ ហើយស្ដាប់ពធសบายចិត្ត។ យើងនឹកដល់អ្នកដែលរងគ្រោះដោយសារសង្គ្រាម ការបៀតបៀនអីជាដើមនោះ គាត់ត្រូវលះបង់ជីវិត ក៏មិនអាចមានឱកាសមកអង្គុយស្ដាប់ពធ ដូចជាបកណាធេរានធរៈគ្រប់ព្រះអង្គ ញាតិញោមបាសកបាសិកាទាំងឡាយទេ។ អញ្ចឹងយើងឃើញថា ឱកាសដ៏ថ្លៃថ្លារបស់យើងនេះ យើងត្រេកអរសប្បាយចិត្តរីករាយពេញចិត្តចំពោះឧបនិស្ស័យក្នុងពុទ្ធសាសនារបស់យើងមែនទែន ហើយយើងអប់រំស្វែងរកនៅព្រះមច្ចរិយធម៌ សេចក្តីសុខស្ងប់នេះបន្តទៅទៀត។ អញ្ចឹងការស្វែងរកហ្នឹងមានពីរយ៉ាង គឺមួយការស្វែងរកដ៏ប្រសើរ មួយការស្វែងរកមិនប្រសើរ។ ព្រះពុទ្ធអង្គទ្រង់បានប្រកាសសម្ដែង ព្រះសង្គីតិកាចារក៏បានចារឹកប្រសូតនឹងនៅក្នុងអង្គុត្តរនិកាយ ចតុកនិបាតដកខ្មែរលេខ43 ក្នុងអភិញ្ញាវគ្គទី6 ប្រសូតទី2 សូត្រទី1អភិញ្ញាសូត្រ ប្រសូតទី2បរិយេសនាសូត្រ។ ព្រះអង្គទ្រង់ត្រាស់សម្ដែងថា ចតសោអ៊ិមាភិក្ខវេអនិរិយបរិយេសនា មនាភិក្ខុទាំងឡាយ ការស្វែងរកមិនប្រសើរនេះមាន4យ៉ាង។ កតមាចតសោ ការស្វែងរកមិនប្រសើរ4យ៉ាងគឺអ្វីខ្លះ? អិធៈភិក្ខវេ ឯកច្ចោអត្តនា ចរិយធម្មោសមាណោ ចរិយធម្មំយេវៈបរិយេសតិ។ មនាភិក្ខុទាំងឡាយ បុគ្គលពួកខ្លះក្នុងលោកនេះ ខ្លួនឯងមានជរាជាធម្មតា ហើយស្វែងរកនៅជរិធម៌ថែមទៀត ជរាអត្តនាជាធិធម្មោសមាណោ ជាធិធម្មំយេវៈបរិយេសតិ ខ្លួនឯងមានជាធិជាធម្មតា ស្វែងរកនៅធម៌ដែលមានជាធិថែមទៀត អត្តនាមរណៈធម្មោសមាណោ មរណៈធម្មំយេវៈបរិយេសតិ ខ្លួនឯងមានសេចក្តីស្លាប់ជាធម្មតា ហើយស្វែងរកនៅធម៌ដែលមានសេចក្តីស្លាប់ថែមទៀត អត្តនាសង្កលេសិកៈធម្មោសមាណោ សង្កលេសិកៈធម្មំយេវៈបរិយេសតិ ខ្លួនឯងមានសេចក្តីសៅមងជាធម្មតា ហើយស្វែងរកនៅសេចក្តីសៅមងថែមទៀត អ៊ីមាខោភិក្ខវេចតសោអនិរិយបរិយេសនា មនាលភិក្ខុទាំងឡាយ នេះការស្វែងរកមិនប្រសើរ4យ៉ាង។ អញ្ចឹងតាមយើងស្ដាប់ពុទ្ធដីកាក្នុងបទពាក្យកណ្ដាលខាងដើមនេះ ដែលព្រះអង្គសម្ដែងពីការស្វែងរកមិនប្រសើរនឹងមាន4យ៉ាង គឺបុគ្គលពួកខ្លះក្នុងលោកនេះ ព្រះអង្គសម្ដែងដល់សត្វថ្វលោកទាំងអស់នឹងឯង ដែលមិនបានអប់រំចម្រើននៅអរិយមគ្គ ហើយក៏ស្វែងរកនៅធัวដែលមានជរាជាធម្មតា ទាំងខ្លួនឯងហ្នឹងក៏កំពុងតែត្រូវជរាហ្នឹងគ្របសង្កត់ហើយណា។ ជរាធម្មំ គឺជរាធម៌ហ្នឹងបានគ្របសង្កត់ទាំងអស់ ទាំងបព្វជិត ទាំងក្រហោះបរោះស្ត្រី ទាំងសត្វក្នុងអបាយភូមិ មនុស្សទេវតាព្រំទាំងអស់ សិតតែមានជរា។ មើលយើងកើតមកចាស់ពេញដីហ្នឹងទាំងអស់ហ្នឹង ដោយសារអី? ដោយសារតែរូប វេទនា សញ្ញា សង្ខារ វិញ្ញាណនេះជារបស់ដែលត្រុតត្រោមទៅជាធម្មតាហ្នឹង មានជារាជាធម្មតា។ ហើយយើងក៏លេបែរមកមើលការប្រកបក្នុងការស្វែងរកវិញហ្នឹង តើយើងស្វែងរកនៅអ្វី? អញ្ចឹងមានតែស្វែងរករូប សម្លេង ក្លិន រស ផតពៈ និងធម្មអារម្មណ៍ហ្នឹង ហើយទាំងរបស់អស់ទាំងហ្នឹងហ្នឹងណា គឺថាមានជរាជាធម្មតា។ ជរាហ្នឹងយ៉ាងម៉េច? គឺថាមានការអស់ទៅ និងសូន្យទៅ ខយៈវយៈហ្នឹងឯង។ អញ្ចឹងការស្វែងរកនេះ ព្រះពុទ្ធអង្គទ្រង់មិនសរសើរទេ ព្រះអង្គទ្រង់ត្រាស់សម្ដែងថា ជាការស្វែងរកដែលមិនប្រសើរ។ មួយទៀត សត្វលោកដែលមានជាធិជាធម្មតា គ្រប់ព្រះអង្គគ្រប់គ្នាស្ដាប់ទៅក៏អាចយល់បានងាយហើយ រឿងជំងឺតម្កាត់នោះ លោកគ្រូវិជ្ជបណ្ឌិតហ្នឹងក៏ គាត់ជំនាញខាងវិធីសាស្ត្រព្យាបាលហើយក៏ជួបអ្នកជំងឺយ៉ាងម៉េចយ៉ាងម៉េចហ្នឹងក៏បានជ្រាបស្រាប់ហើយហើយយើងចង់ដឹងច្បាស់ទៅពេទ្យធំកន្លែងសង្គ្រោះបន្ទាន់អីហ្នឹងទៅមើលអ្នកជំងឺមើលឈឺយ៉ាងណាខ្លះហ្នឹងអញ្ចឹងគឺថាសត្វលោកទាំងអស់ហ្នឹងសិតតែមានការឈឺជាធម្មតាតែក្រឡេកមកមើលការស្វែងរករបស់យើងហ្នឹងតើបានរត់ចេញពីឈឺហើយឬនៅអញ្ចឹងដោយច្រើនគឺថាស្វែងរកតែរបស់ដែលមានជំងឺជាធម្មតាមកទៀតនឹងឯងនិយាយរហូតដល់តែការស្រឡាញ់រហូតឈានដល់អាពាហ៍ពិពាហ៍អីហ្នឹងក៏ដោយសារតែមិនដឹងហ្នឹងហ្នឹងរួចទៅទាំងអស់គ្នាហ្នឹងមានស្លាប់ជាធម្មតាហើយស្វែងរកនៅសេចក្តីសុខហ្នឹងតាមរយៈរបស់ដែលមានការបែកធ្លាយជាធម្មតាហ្នឹងកុំថាតែភរិយាស្វាមីបងប្អូនកូនចៅសូម្បីរបស់ខាងក្រៅដែលជាសម្បត្តិទ្រព្យលុយកាក់ប្រាក់មាសលុយឡានវិឡាអីទាំងអស់ហ្នឹងសុទ្ធតែជារបស់មានការបែកធ្លាយជាធម្មតារូបៈរូបាំងគឺបង្អោនទៅរកការបែកធ្លាយហ្នឹងហើយមួយទៀតខ្លួនឯងហ្នឹងមានសេចក្តីសៅមងជាធម្មតាយើងស្ដាប់ទៅដឹងហើយដូចជារាគៈអីជាដើមធម៌ហ្នឹងគឺជាហីនធម៌មានសភាពសៅមងរួចទៅស្វែងរករាគៈដូចគ្នានោះណាក្នុងអារម្មណ៍ផ្សេងផ្សេងក៏អញ្ចឹងអារម្មណ៍ជាទីត្រេកអររូបខាងក្រៅដែលជាអារម្មណ៍នៃសេចក្តីត្រេកអរហ្នឹងសំឡេងក្លិនរសផតពៈធម្មអារម្មណ៍ហ្នឹងហើយទាំងមានកិលេសកម្មនៅខាងក្នុងចិត្តនេះគឺថាត្រូវគ្នាដោយអនុស័យទាំងអារម្មណ៍ម្ល៉េះហើយត្រូវស្វែងរកតែធម៌ដែលមានសភាពសៅមងហ្នឹងជាធម្មតាធម៌សៅមងហើយនាងធម្មំហ្នឹងក្នុងបឋមបទព្រះអង្គសម្ដែងថាបញ្ចកាមគុណបញ្ចកាមគុណហ្នឹងជាធម៌ថោកជាធម៌សៅមងហើយសត្វលោកដែលមិនបានស្ដាប់ពធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងម្នាក់ម្នាក់មើលមើលពេញពិភពលោកហ្នឹងដែលមិនបានស្ដាប់ពធរបស់ព្រះអង្គមិនបានជ្រះថ្លាក្នុងពុទ្ធដីកាជាដើមហ្នឹងគឺស្វែងរកតែបញ្ចកាមគុណហ្នឹងឯងទោះត្រូវបហាគ្នាត្រូវធ្វើចោលត្រូវប្លន់ត្រូវសម្លាប់ត្រូវចោលម៉ែចោលឪត្រូវទ្រុសធัวទ្រុសវិន័យយ៉ាងណាក៏ក្នុងរឿងបញ្ចកាមគុណហ្នឹងឯងអញ្ចឹងមានសេចក្តីសៅមងជាធម្មតាហើយស្វែងរកនៅសេចក្តីសៅមងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថានេះការស្វែងរកមិនប្រសើរឡើយអញ្ចឹងពាក្យថាមិនប្រសើរហ្នឹងគឺមិនបានផ្ដល់នៅសេចក្តីសុខឲ្យអ្នកស្វែងរកវិញទេហើយព្រះអង្គទ្រង់ត្រាស់សម្ដែងបន្តទៅទៀតពីច្រាស់ទៅវិញគឺព្រះអង្គសម្ដែងថាចតសោអ៊ិមាភិក្ខវេអរិយបរិយេសនាមនាលភិក្ខុទាំងឡាយការស្វែងរកប្រសើរនេះមាន4យ៉ាងកតមាចតសោការស្វែងរកដ៏ប្រសើរ4យ៉ាងគឺអ្វីខ្លះអិធភិក្ខវេឯកច្ចោអត្តនាជារាធម្មោសមាណោជារាធម្មេជារាធម្មេអាទីនវំងវិទិត្វាអចរាំងអនុត្តរាំងយោគៈខេមੰនិព្វានំបរិយេសតិមនាលភិក្ខុទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះមានជរាជាធម្មតាបានឃើញច្បាស់ឬក៏ថាបានដឹងច្បាស់នៅទោសរបស់ជរាធម៌នោះហើយទៅស្វែងរកនៅធម៌មិនចាស់ដល់ខ្សែមចាកយោគៈដល់ប្រសើរគឺព្រះនិព្វានអត្តនាជាធិធម្មោសមាណោជាធិធម្មេអតិនវំងវិទិត្វាអព្យាថឹងអនុត្តរាំងយោគៈខេមੰនិព្វានំបរិយេសតិខ្លួនឯងនឹងមានជំងឺសេចក្តីឈឺនឹងជាធម្មតាឃើញច្បាស់នៅទោសក្នុងជាធិធัวគឺការឈឺថ្កាត់នឹងហើយក៏ស្វែងរកនៅធัวដែលមិនឈឺដល់ខ្សែមចាកយោគៈដល់ប្រសើរគឺព្រះនិព្វានអត្តនាមរណៈធម្មោសមាណោមរណៈធម្មេអាទីនវំងវិទិត្វាអមតាំងអនុត្តរាំងយោគៈខេមੰនិព្វានំបរិយេសតិខ្លួនឯងមានសេចក្តីស្លាប់ជាធម្មតាបានដឹងច្បាស់នៅទោសក្នុងសេចក្តីស្លាប់នោះហើយទើបស្វែងរកនៅធម៌ដែលមិនស្លាប់ដល់ខ្សែមចាកយោគៈដល់ប្រសើរគឺព្រះនិព្វានអត្តនាសង្កលេសិកៈធម្មោសមាណោសង្កលេសិកៈធម្មេអាទីនវំងវិទិត្វាអសង្កលិដ្ឋាំងអនុត្តរាំងយោគៈខេមੰនិព្វានំបរិយេសតិខ្លួនឯងមានសេចក្តីសៅមងជាធម្មតាដឹងច្បាស់នៅទោសក្នុងធម៌សៅមងនឹងហើយក៏ស្វែងរកនៅធម៌ដែលមិនសៅមងដល់ខ្សែមចាកយោគៈដល់ប្រសើរគឺព្រះនិព្វានអ៊ិមាខោភិក្ខវេចតសោអរិយបរិយេសនាតិមនាលភិក្ខុទាំងឡាយនេះការស្វែងរកប្រសើរ4យ៉ាង ចឹងយោងសេចក្តីទៅតាមពុទ្ធដីកាដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហ្នឹងក្នុងការស្វែងរកដល់ប្រសើរដល់ត្រឹមត្រូវទៅតាមអរិយមគ្គអង្គ8ហ្នឹងគឺយើងដឹងថាខ្លួនយើងមានចាស់មានឈឺមានស្លាប់មានសេចក្តីសៅមងជាធម្មតាប៉ុន្តែឥឡូវនេះជាឱកាសដែលយើងបានតន់ពុទ្ធសាសនាហ្នឹងត្រូវស្វែងរកនៅព្រះមច្ចរិយធម៌ប្រកបដោយអរិយមគ្គមានអង្គ8ទោះជាតាមសតិប្បដ្ឋានបដិបត្តិសមថវិបស្សនាដែលប្រដាប់ដោយអរិយមគ្គហ្នឹងដែលជាញាណដែលបានប្រកាសឡើងដោយព្រះសម្មាសម្ពុទ្ធប្រកបដោយសព្វញ្ញុត្តញាណហ្នឹងយើងត្រូវប្រតិបត្តិត្រូវឃើញទោសហើយធ្វើម៉េចបានឃើញទោសទាល់តែបានសែបគប់នៅសប្បុរសសែបគប់នៅសប្បុរសទាល់តែបានស្ដាប់នៅធម៌សប្បុរសហ្នឹងហើយយល់នៅក្នុងធម៌របស់សប្បុរសហ្នឹងហើយទើបឃើញទោសអាទីនិវំវិទិតវាគឺថាឃើញទោសដោយវិបស្សនាញាណឃើញទោសរបស់សង្ខារធម៌ទាំងឡាយដែលមានចាស់ឈឺនិងស្លាប់ជាធម្មតាសេចក្តីសៅមងនាំឲ្យមិនរួចផុតអំពីចាស់ឈឺនិងស្លាប់ហ្នឹងរួចហើយក៏ងាកមកពេញចិត្តនេះចំពោះអនុត្តរាំងយោគៈខេម៉ាំងនិព្វានំនេះគឺព្រះនិព្វានណាដែលជាទីមិនមានចាស់មិនមានឈឺមិនមានស្លាប់មិនមានសេចក្តីសៅមងគឺយើងត្រូវស្វែងរកត្រូវពេញចិត្តត្រូវឃើញទោសក្នុងវដ្តសង្សារនេះឯងដែលប្រកបដោយសេចក្តីលំបាកច្រើនអញ្ចឹងពធទេសនាដែលខ្ញុំកណាអាត្មាភាពចាប់អារម្មណ៍ចូលរួមដោយប្រសូតខ្លីមានប្រមាណប៉ុណ្ណឹងគឺថាគោរពដឹងគុណចំពោះម្ចាស់តាដែលជាប្រធេរៈដែលគង់នៅសូម្បីមិនបានជួយកិច្ចការនវកម្មបដិសង្ខរណកម្មការបង្ហាត់បង្រៀនអប់រំទៅចោះផ្ទាល់ទៅយ៉ាងណាតែគង់នៅជាមលុបផ្ដល់នៅអវាទជាប្រធេរៈក្នុងសាសនាដែលគួរដល់ការបូជារបស់សិស្សគុណទាំងឡាយហើយសូមអរគុណដល់បកណាធេរាន្តរៈគ្រប់ព្រះអង្គជាម្ចាស់ដែលបាននិមន្តមកដោយសេចក្តីស្និទ្ធស្នាលរាប់អានក្នុងនាមសព្រះមចារីក្នុងសាសនាហើយញាតិញោមពុទ្ធបរិស័ទឯកឧត្តមលោកជំទាវនិងលោកវិជ្ជបណ្ឌិតព្រមទាំងឧត្តមភរិយាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ជាពិសេសគឺលោកគ្រូអគ្គបណ្ឌិតដែលជាសប្បុរសជាទីពេញចិត្តនៃពុទ្ធបរិស័ទដែលតែងប្រកាសធម៌ក៏បានអញ្ជើញមកទាំងលោកគ្រូជឹមចំណិតក្តីចាស់គ្រូបញ្ញាបញ្ជោតោដែលខំប្រឹងហ្វិតហ្វាញក្នុងការងារធម្មទានហៅលោកម្ចាស់5000ហ្នឹងក៏ខំប្រឹងប្រែងសម្បើមណាស់គ្រប់ទីគ្រប់កន្លែងទាំងអស់លះបង់មានវីរភាពមែនទែនក្នុងការផ្សាយពធទលំទលាយខ្ញុំកណាមានសភៅមើលដោយសារ5000គឺបើចាំតែព្រះអត្តកថាសភៅធម៌អីហ្នឹងយើងមើលអត់គ្រប់ទេលោកគ្រូតែដល់ចូល5000ទៅមានច្បាប់ទាំងអស់គ្រប់កន្លែងងាយស្រួលទលំទលាយដល់អ្នកដែលចេះបច្ចេកវិទ្យាទំនើបហ្នឹងគឺថាយកមកឲ្យបានជាប្រយោជន៍ហើយមើលធម៌អាព្រះអត្តកថាបីដកគ្រប់បែបគ្រប់យ៉ាងទាំងអស់ផ្សព្វផ្សាយពេញពិភពលោកហើយបើទោះជាឆេះកម្ពីដើមនឹងអស់ក៏អាចបោះពុំចេញមានច្បាប់ដើមសុទ្ធចេញពីអ៊ីនធឺណិតចេញពី5000នឹងដែរគឺថា5000ជាឃ្លាំងដ៏ប្រសើរសម្រាប់ផ្ទុកនៅកម្ពីធម៌អាពុទ្ធសាសនាដ៏ទំនើបដែលភ្លើងមិនឆេះទឹកមិនលិចចោលលួចមិនបាននៅក្នុងប្រទេសណាខេត្តណាពេញពិភពលោកឲ្យតែបើកចូលគេហទំព័រ5000ឆ្នាំហ្នឹងទៅញាតិញោមអាចទាញយកសភៅពធទេសនាបុណ្យនានាធម្មាចារគ្រប់កន្លែងទលំទលាយមែនទែនលោកគ្រូក៏បានសម្ដែងហើយចូលរួមធម្មទានយ៉ាងសកម្មដោយចាស់គ្រូបញ្ញាបញ្ជោតោទាំងឧបាសកស្រង់ចនាផងដែរណាអរគុណខ្លាំងណាស់គឺថាស្មើគ្នានឹងផ្ដល់ឲ្យនៅអមតៈធម្មទានអញ្ចឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងសព្វទានណាងធម្មទានណាងជានិតិអ្នកឲ្យធម៌ហ្នឹងឈ្មោះថាឲ្យធម្មទានគឺថាឈ្នះអស់ទានទាំងពួងព្រោះនាំមកនៅអមតៈដែលប្រសៈជាតិជារាបជាធិសូមអរគុណសូមកេនបុណ្យសូមធ្វើនៅសេចក្តីដឹងគុណដល់ក្រៃលែងចំពោះម្ចាស់គ្រូបញ្ញាបញ្ជោតោក៏សូមដឹងគុណចំពោះក្រុមការងារធម្មទានដែលចាប់ផ្ដើមដំបូងចេញពីសាលាស្ទាប់ឋានខេត្តបាត់ដំបងលោកគ្រូក៏បានដូចផ្ដើមរហូតពុទ្ធសាសនារីកចម្រើនតទៅជាការងាយស្រួលបានឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃគ្រប់កន្លែងធ្វើឲ្យព្រះភិក្ខុសង្ឃផ្នែកខាងថេរវាទលោកអ្នកស្រឡាញ់ធម៌វិន័យហ្នឹងលោកមានឱកាសដើម្បីបានរស់រៀនមានជីវិតបន្តសាសនាទៅទៀតសូមអរព្រគុណសូមជូនពរលោកគ្រូឲ្យជួបតែនឹងសេចក្តីសុខចម្រុងចម្រើនដោយតេជះនៃព្រះរតនត្រ័យអនុមោទនាធម្មទានណាសាធុសាធុទាំងណាមានសារៈខ្លឹមសារណាសំខាន់ណាស់ក្នុងសន្ទរកថាដែលប្រកបដោយអត្តរសកណាមធុរសកណាមានការផ្ដល់កម្លាំងបតីកម្លាំងចិត្តដល់ កិច្ចការងារធម្មទានទាំងបោះក្រុម5000ឆ្នាំមានលោកបាទសក់ស្រង់ចន្ទាជានាយកជាប្រធានបណ្ដាបច្ចេកទេសសពគ្រប់ហើយគុណចាស់ព្រះអង្គព្រះបញ្ញាបញ្ចោតតោលោកធ្វើកិច្ចការងារដោយធ្វើកិច្ចការងារដោយសបាយបតីចឹងកណាហ្នឹងហើយបាយបតីកណាហ្នឹងហើយដោយលឺទេណាណាអូណានេះលឺដូរថ្មក៏បានដោះថ្មដូរណាដូរនេះកណាណាថាធុចឹងដូច្នេះគឺអរគុណគុណចាស់អង្គគ្រូហើយនឹងបានជូនទៅបងបាសកចំចំណិតដើម្បីឆ្លើយបញ្ហាខ្លះធម្មកថាអីសរុបពីព្រឹកមកខ្លះកណាដើម្បីបានជាគំនិតល្អអ្នកបងប្អូនពុទ្ធបរិស័ទយើងស្ដាប់ពធហ្នឹងសួរថាស្ដាប់ធ្វើអីកណាស្ដាប់ពធដើម្បីឲ្យបានចេះគិតត្រូវហ្នឹងឯងព្រោះព្រះអង្គសម្ដែងការស្ដាប់ព្រះធម៌ហ្នឹងសធម្មសវណៈហ្នឹងជាអាហារនៃសទ្ធាសទ្ធាជាអាហារនៃយោនិសោមនសិកាសំខាន់ណាស់យោនិសោមនសិកាហ្នឹងគឺជាបតតឋានគ្រប់កុសលធម៌ទាំងអស់នឹងឯងចឹងហើយបងប្អូនកូនចៅយើងនៅក្នុងទីគ្រប់កន្លែងដែលកើតទុក្ខណាកើតទុក្ខតាមផ្លូវចិត្តរឿងអីរឿងអីណាភ័យនឹងរឿងរ៉ាវស្រុកដីពិភពលោកភ័យនឹងចរិយាជាតិមរណៈភ័យដោយអំណាចអវិជ្ជាហ្នឹងណាមិនមែនភ័យដោយវិបស្សនាញាណដែលឃើញភ័យទេណាវិបស្សនាញាណគ្រាន់តែឃើញភ័យប៉ុន្តែមិនមែនតួភ័យទេជាតួបញ្ញាដើម្បីនឿយណាយអំពីលោកនេះដែលមានភ័យប៉ុន្តែនិយាយពីភ័យភ័យដោយអំណាចនៃកិលេសនេះនឹងឯងទាំងអស់ហ្នឹងគឺសុទ្ធតែមកអំពីគិតមិនបានត្រឹមត្រូវទៅក្នុងហេតុផលកណាហេតុផលជាការពិតក្នុងពិភពលោកយើងមិនអាចហួងហែងបានទេរួមទាំងជីវិតរបស់យើងផងនឹងឯងចឹងដូច្នេះយើងដឹងតែពីរឿងដែលថាគ្រប់គ្រងសេចក្តីល្អក្នុងជីវនចិត្តក្នុងជីវិតរបស់យើងនឹងយើងមានការគ្រប់គ្រងបានដោយអំណាចសតិសម្បជញ្ញៈហ្នឹងណាមួយផ្នែកគុណណាមួយផ្នែកគុណធម៌នឹងឯងគឺគ្រប់គ្រងនៅក្នុងកណ្ដាប់ដៃក្នុងស្មារតីដែលពុទ្ធបរិស័ទយើងប្រឹងប្រែងជាយាមហើយក្រៅពីហ្នឹងយើងប្រគល់ឲ្យទៅកម្មអញ្ចឹងទៅមួយផ្នែកទៅនឹងឯងយើងមិនអាចលូកលាន់ចូលទៅក្នុងកិច្ចក្នុងនទីរបស់គេបានទេកម្មនឹងដែលនាំឲ្យមានវិបាកយ៉ាងម៉េចយ៉ាងម៉េចទាំងក្នុងជីវិតយើងទាំងក្នុងកូនចៅក្នុងអ្នកដទៃអីអីហ្នឹងហើយមួយផ្នែកទៀតរឿងធម្មនិយមណារឿងកម្មវាកម្មនិយមហ្នឹងប៉ុន្តែវានៅធម្មនិយមដោយអំណាចនៃចរិយាជាតិមរណៈអីអីទាំងអស់ហ្នឹងយើងក៏មិនអាចលូកចូលទៅហួងហែងបានទេគុណចាស់បានរតនាពុទ្ធដីកាហើយយើងមិនអាចនឹងពឹងអីអំពីអ្នកដទៃណាអំពីរបស់ណាអីដើម្បីថាឲ្យយើងរួចពីចរិយាជាតិមរណៈអំពីសេចក្តីសោកក្តីខ្សឹកខ្សួលក្តីសៅមងនឹងទេតលតែយើងពឹងព្រះនិព្វានដែលមិនមានជាតិចរិយាជាតិមរណៈមិនមានក្តីសោកមិនមានសេចក្តីសៅមងអញ្ចឹងដូច្នេះគឺជីវិតរបស់យើងវាមានច្រើនផ្នែកទៅអញ្ចឹងឥឡូវយើងបាញ់មិញ3ផ្នែកមួយផ្នែកយើងប្រគល់នៅលើកម្មមួយផ្នែកយើងប្រគល់នៅលើធម្មនិយម ប៉ុន្តែមកផ្នែកទៀតយើងត្រូវគ្រប់គ្រងដោយការដែលយើងបានស្ដាប់ពធហ្នឹងវាញ៉ាំងឲ្យមានសតិសម្បជញ្ញៈចម្រើនឡើងនឹងឯងព្រោះតែកាលណាមានការសែបគប់ល្អដោយតែព្រះគុណចាស់លើកពីបត្រៃបីដកលើកពីព្រះអត្ថកថាក្នុង5000អីជាដើមហ្នឹងដែលអាចងាយក្នុងការនាំយកមកសិក្សាហ្នឹងអញ្ចឹងទៅវាមានសទ្ធម្មសវណៈជាអាហារនៃសទ្ធាសទ្ធាក៏ជាអាហារនៃយោនិសោមនសិកាយោនិសោមនសិកាហ្នឹងជាអាហារនៃសតិសម្បជញ្ញៈនឹងឯងចឹងអញ្ចឹងគឺសរុបសេចក្តីមកបានជាយើងត្រូវស្ដាប់ពធហ្នឹងគឺដើម្បីឲ្យចម្រើនទៅដោយការគិតត្រូវហើយការគិតត្រូវហ្នឹងដើម្បីលះបង់នៅការគិតខុសដឹងទេអាការគិតខុសហ្នឹងវាជាចោរដែលតែងតែលួចយកសេចក្តីសុខពីជីវិតរបស់យើងរាល់ថ្ងៃហ្នឹងហ្នឹងឯងបងប្អូនកូនចៅបាត់បង់សេចក្តីសុខហ្នឹងវាជាការបាត់បង់អ្វីៗគ្រប់យ៉ាងទៅហើយមើលមើលទោះជាមានសម្បត្តិជាបរិជាក៏មិនអាចយកសម្បត្តិហ្នឹងមកធានាសេចក្តីសុខព្រះអង្គនឹងកុំឲ្យបាត់បង់ទៅបានដែរវាទាក់ទងដោយប្របាទអាជាតិសតុអីចឹងទៅព្រះអង្គក្តៅក្រហាយក្នុងប្រតិរហូតដល់ទៅរើព្រះរាជវាំងចេញពីនៅកណ្ដាលបញ្ញគិរីនឹងមកក្រៅគឺក្តៅក្រហាយប្រតិមានស្អីជួយព្រះអង្គបានមើលមើលអត់ហ្នឹងឯងហើយថានឹងប្រព្រឹត្តអនន្តរិយកម្មបេតឃាតវបាទបសេនតិកោសលអីដែរទេនឹងឯងព្រះអង្គនឹងតាំងតែអំពីរឿងមានប្រតិប្រតិពត្តិនឹងភរិយាគេទៅមួម៉ៅដៅក្រហាយផ្ទុំមិនលក់អីណាយនៃរោគវិធីរោគល្បិចកិច្ចកលដើម្បីបានភរិយាគេនឹងវាធ្វើដូចខ្វះស្រីណាស់អគ្គមហេសីសិតតែល្អល្អពនាងមលិកាហើយស្រីស្នំរាប់រយកណាសិតតែរើសពវរកញ្ញាហើយព្រះរាជបុត្រនឹងសម្បើមបញ្ជួនប្រហែលគ្នាជាមេដាផ្សេងផ្សេងគ្នាដូចផតវកយៈ30អង្គហ្នឹងបុត្រប្របាទបសេនតិកោសលទាំងអស់ហ្នឹងទាំងអស់អង្គហ្នឹងមេដាផ្សេងគ្នាឧបនិស្ស័យព្រះរហ័តណាទាំងហ្នឹងឯងប៉ុន្តែចង់និយាយពីព្រះរាជាហ្នឹងថារឿងហ្នឹងរឿងហ្នឹងហើយពេលក្រោយហើយហ្នឹងណាមើលមើលចាញ់ការញុះញង់របស់គេទៅធ្វើឃាតពន្ធលៈសេនាបតីព្រមទាំងកូនអស់32នាក់ហើយបានដឹងរឿងទៅដៅកាហាយប្រតិនៅក្នុងព្រះរាជវាំងក៏មិនសោកគេណាស្រីស្នំអីបណ្ណាបណ្ណីគឺមិនអាចឲ្យព្រះអង្គស្ងប់ប្រតិបានមួយយ៉ាងនឹកឃើញព្រះពុទ្ធអង្គវហបតិក្រំបើដល់ចឹងទៅចិត្តទៅស៊ូអាមាតែជាទីទុកចិត្តស្រឡាញ់ហ្នឹងព្រះរាមាភិគង់នៅណាចឹងទៅថាព្រះអង្គគង់នៅនេះគង់នៅនោះយាងទៅហើយឆ្ងាយក៏ទៅដែរហ្នឹងឯងមានតែនឹកព្រះអង្គមួយទេរៀងស្ងប់ប្រតិយាងទៅហើយចុងក្រោយហ្នឹងធម្មចេតយៈសោតហ្នឹងឯងចឹងនឹងអត្ថកថាក្នុងធម្មចេតយៈសោតហ្នឹងបញ្យល់រឿងហ្នឹងយល់រឿងដែលព្រះរាជាមិនស្ងប់ក្នុងប្រតិហ្នឹងហើយក្នុងដំណើរព្រះអង្គទៅលើកហ្នឹងគឺជាលើកចុងក្រោយហើយដែលគាល់ព្រះរាមាភិភាហ្នឹងហើយព្រះអង្គអត់ដឹងទេអត់ដឹងព្រះអង្គទេបញ្ជន80ហើយហ្នឹងចឹងដល់ទៅទីខករាយណៈត្រូវរូវគ្នាជាមួយនឹងវិឌូដភៈដណ្ដើមរាជសម្បត្តិហ្នឹងទុកតែសេះមួយនឹងស្រីស្នំម្នាក់ហ្នឹងនៅចង់បានរាជសម្បត្តិហ្នឹងទៅពឹងបាទអាជាតិសតោដើម្បីឲ្យមកដណ្ដើមរាជប៉ុន្តែទៅក៏ប្រលប់យប់ទៅគេបិទទ្វារព្រះនគរទៅក៏ផ្ទុំកោយផ្លូវស្រីស្នំនៅនឹងសាលាសំណាក់គេនឹងអស់កម្លាំងក៏ណាទៅតែម្ដងទៅសោយបទីវង្គតទៅនាងនឹងយំហោហែតឲ្យព្រឹកឡើងចឹងទៅហ្នឹងឯងនឹងគ្រាន់តែចង់លើកថាសម្បត្តិព្រះរាជាមើលមើលបងប្អូនកូនចៅពិចារណាមើលហ្នឹងឯងតែមានឲ្យព្រះអង្គសបាយបតិឯណាហើយត្រូវសោយបទីវង្គតទៅទាំងក្តៅកាហាយនេះហើយក្នុងគម្ពីរអត់ប្រាប់ទេអត់ប្រាប់ថាព្រះអង្គបដិសន្ធិក្នុងទីណាទេខ្ញុំណាអត់បានជួប កណាបានជួបបាទធម្មាសោកនេះមួយអង្គដែរចឹងមុននឹងសោយប្រតិវង្គតក៏ក្តៅក្រហាយប្រតិដែរត្រង់ដែលគេមិនធ្វើតាមព្រះអង្គនឹងឯងរឿងនឹងវាធ្ងន់ធ្ងរណាស់បដិសន្ធិរបស់បថុជនចឹងនឹងឯងដោយពនាងមលិកាអានឹងគ្រាន់តែទៅឋាននរក7ថ្ងៃអានឹងមិនអីទេព្រះអង្គមិនឲ្យព្រះរាជាបានជ្រាបទេមកទូលសួរព្រះអង្គព្រះអង្គធ្វើឲ្យភ្លេចទៅទៅនឹកឃើញឯកឡើងមកទៀតព្រះអង្គធ្វើឲ្យភ្លេចទៀតតលតែពនាងមលិការួចពីនរកទៅកម្មឋានតោសិតបានព្រះអង្គមិនធ្វើឲ្យភ្លេចទៅអីព្រះអង្គក៏ត្រាស់ថាទៅកម្មឋានតោសិតហើយមលិកានោះព្រះអង្គហើយបើមលិកាមិនទៅកម្មឋានតោសិតនឹងនរណាទេទៅកើតតោសិតនឹងស្រឡាញ់ឡាញ់ពនាងមលិកាណាស់នឹងឯងចឹងអត់ពីពនាងទៅហ្នឹងគឺព្រះអង្គធ្លាក់ជារាក្រឹបមកហ្មងចឹងកណានឹងឯងទូលព្រះអង្គនៅក្នុងជារាវៈនៃពគាថាធម្មបទហ្នឹងដែលព្រះអង្គលើកយកពីរាជរដ្ឋអីអីហ្នឹងមកហ្នឹងណាហ្នឹងគឺថាអត់ពីពនាងមលិកាទៅហ្នឹងហើយហើយក៏ព្រះអង្គក្រំគ្រាត្រុតត្រោមហើយណាមួយក្តៅក្រហាយនឹងការដែលព្រះអង្គធ្វើឃាតមនុស្សខុសហ្នឹងចឹងទៅក៏មានតែនឹកពុទ្ធតែប៉ុណ្្នឹងទេហ្នឹងលើកមកហ្នឹងក៏ដើម្បីជាប្រវត្តិរឿងឲ្យបងប្អូនកូនចៅកុំចេះតែសង្ឃឹមសម្បត្តិខាងក្រៅហ្នឹងពេកសំបីតែសម្បត្តិព្រះរាជាហើយសម្បត្តិប្របាទមុនធាតុទៅសោយរាជដល់ឋានប្រអិននៅតែចង់ធ្វើឃាតប្រអិនទៀតឥឡូវយើងសង្ឃឹមអីហ្នឹងជាមួយនឹងសម្បត្តិទាំងអស់ហ្នឹងដើម្បីនឹងថាដោះស្រាយសេចក្តីទុក្ខផ្លូវចិត្តរបស់យើងបានមានតែពធទេនឹងឯងតែយើងក្តៅកាយយើងមានទឹកងូតតែយើងក្តៅចិត្តគឺត្រូវតែមានពធពធហ្នឹងគឺអីគឺការគិតត្រូវអ្វីអ្វីជាសច្ចធម៌ណាសម្រាប់ឲ្យពុទ្ធបានត្រាស់ណាពុទ្ធគ្រប់អង្គទាំងអស់ត្រាស់ដឹងការពិតហើយយើងឯនេះស្រាប់តែទៅតោះជាមួយការពិតដោយសារតែចាញ់បោកកិលេសខ្លួនឯងហ្នឹងចង់ឲ្យការពិតហ្នឹងចេះវិញចុះវិញគឺការពិតមិនចេះលិតលប់លេះលោះអីតាមយើងចង់ទេយើងចង់តែខ្លួនឯងវែងតែខ្លួនឯងជាមួយនឹងការពិតហ្នឹងកើតទុកតែខ្លួនឯងតែការពិតត្រឹមត្រូវណាស់ណាព្រះបច្ចេកពុទ្ធអគ្គសាវកពុទ្ធគ្រប់អង្គទាំងអស់ណាបានសម្រេចដោយសារតែបានដឹងការពិតហ្នឹងយើងត្រូវយល់ផងកុំឲ្យចិត្តតែចង់បានអ្វីអ្វីតាមចិត្តរបស់យើងហើយមិនបានកើតទុកទោមនិញទៅទាស់ជាមួយនឹងការពិតការពិតគេត្រឹមត្រូវរបស់គេ100%ពិតរហូតដល់ទៅថាពុទ្ធបានត្រាស់ក៏ដោយសារតែការពិតហ្នឹងមិនចេះមកប្រែប្រួលតាមចំណង់អ្នកណាតាមការទៀមទារបស់អ្នកណាទេហើយមើលមើលអញ្ចឹងអញ្ចឹងហើយយើងទៅទាស់នឹងការពិតនេះមកពីយើងអត់បានចូលសាលាសិក្សាការពិតហ្នឹងដោយបរិញ្ញានេះនឹងឯងមានញាតបរិញ្ញាជាដើមហ្នឹងអញ្ចឹងគឺការដែលយើងស្ដាប់ពធនេះដើម្បីចម្រើនគំនិតគិតត្រូវឡើងដើរនៅក្នុងផ្លូវនៃការគិតត្រូវនឹងឯងចឹងកំចាត់បងនៅអាគំនិតដែលគិតខុសអាគំនិតគិតខុសហ្នឹងវាជាចោលលួចសេចក្តីសុខរបស់យើងអញ្ចឹងយើងត្រូវគ្រប់គ្រងការគិតត្រូវដោយសារការស្ដាប់ការសិក្សានៅព្រះសទ្ធំនេះឯងពុទ្ធបរិស័ទបងប្អូនកូនចៅកុំធ្វើដូចសប្ងៃអត់មានបរតនត្រ័យអញ្ចឹងណាគិតគូរទៅពីរឿងស្អីឯណាផ្សេងផ្សេងក្នុងលោកនឹងដែលពុទ្ធមិនបានត្រាស់ក៏មានដែរនោះនឹងឯងមុំល្មមដើម្បីតែរស់ទៅបានហើយហើយយើងយកអស់កម្លាំងកាយចិត្តដើម្បីមកទទួលយកឱវាទរបស់ពុទ្ធសិក្សាឲ្យណានៃដែលព្រះអង្គជាពុទ្ធបរមគ្រូហ្នឹងដើម្បីនាំឲ្យយើងបានសេចក្តីសុខនឹងឯងដែលយើងគ្រប់គ្នាក្នុងលោកប្រាថ្នាអីប្រាថ្នាអីសរុបមកហ្នឹងគឺប្រាថ្នាសេចក្តីសុខហ្នឹងត្រូវហើយព្រះអង្គមិនបៀតបៀនយើងរឿងអីទេព្រះអង្គសម្ដែងពធហ្នឹងអត់មានបៀតបៀនយើងមកប្រអស់មកបាបមកគាថាណាទេយើងគួរតែមកសិក្សាឱវាទពីព្រះអង្គដែលប្រកបដោយមហាប្រតិករណាអត់មានបំណងប្រាថ្នាត្រូវការអីពីយើងទៀតនឹងឯងសូមឲ្យតែយើងនឹងឯងបានចេះដឹងរួចពីសេចក្តីទុក្ខក្នុងសង្សារវដ្តនៃជីវិតរបស់យើងដែលជាវដ្តដាក់រៀងរៀងព្រះអង្គរៀងរៀងខ្លួននេះឲ្យវដ្តដាក់នឹងអស់ទៅនឹងឯងវត្តដូបច្ឆេតោនឹងដោយបដិបត្តិទៅតាមឱវាទរបស់ព្រះអង្គចឹងសូមពុទ្ធបរិស័ទបងប្អូនកូនចៅនឹងឯងបានយល់សេចក្តីនៃពធហើយជើញបងបាទសក់ចំណិតឆ្លើយបញ្ហាសំគួរចឹងសូមអនុមោទនាកណាទូលគុំខ្ញុំ បកណាសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះរតនត្រ័យនមោទេបរិសាជាញ្ញនមោទេបរិសុទ្ធមសពញ្ញុសិមហាវីរៈលោកចេថនរាសភៈបហុជនាងតរយសិទេសេនតោអមតាំងបទាំងដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ទាំងដែលគង់ប្រថាប់នៅក្នុងវត្តពោធិក្រឡាញ់នេះមានគុណចាស់ព្រះចាតិកាគុណចាស់ព្រះធម្មកថាគុណចាស់រតនសារោចាស់គ្រូព្រះចលវរៈធម្មោលោកម្ចាស់ព្រះបញ្ញាបច្ចោតោទៅតែដឹងពនាមថ្មី5000ណា5000ហ្នឹងគឺជាលោកម្ចាស់5000ណាលោកម្ចាស់5000គឺ5000ហ្នឹងមិនមែនមានន័យអីផ្សេងក្រៅអំពីព្រះពុទ្ធសាសនាទេតែមានអាយុគម្រប់5000អ្នកដែលដាក់ឈ្មោះហ្នឹងឈ្មោះព្រះពុទ្ធសាសនានឹងឯងដែលអាយុកាលព្រះអង្គទ្រង់ព្យាករគឺ5000ព្រះវស្សាឥឡូវបាន2560ហើយនៅប្រហែលថ្ងៃទៀតឡើង61ហើយណាគ្រប់60 2560ព្រះវស្សាដែលព្រះអង្គទ្រង់បរិនិព្វានទៅនឹងសូមក្រាបថ្វាយបង្គំពលលោកគ្រូគណៈជាម្ចាស់ដោយសេចក្តីគោរពកោតក្រែងគោរពពលលោកគ្រូធម្មចារគ្រប់រូបគោរពញាតិញោមពុទ្ធបរិស័ទទាំងនៅក្នុងទីនេះក្តីទាំងអញ្ជើញតាមលោកគ្រូក្តីឯកឧត្តមលោកជំទាវលោកអ្នកនៅខាងក្រៅប្រទេសក្តីណាដោយសេចក្តីគោរពជ្រះថ្លាសូមអនុញ្ញាតណាចាប់អារម្មណ៍ទៅលើខ្លឹមសារដែលលោកគ្រូជាម្ចាស់រតនាមកនៅក្នុងព្រឹកមិញក៏រតនានៅវត្តខ្ចាស់ស្រះកដាលខ្ចាស់ហ្នឹងចូលទៅស្រះកដាលមួយដែរបើឈ្នួចូលទៅដល់ហាមិនស្ងាត់ឈឹងអញ្ចឹងហើយសូវថាឈ្នួទេមិនមែនខ្ចាស់ទេហ្នឹងមកខ្ចាស់នេះវិញហើយណាឈ្នួផងអីផងសើស្រះកដាលទាំងអស់ចាំបាច់ស្រះកដាលទាំងអស់ស្រះកដាលមកជួហ្នឹងស្រះកដាលទាំងអស់អញ្ចឹងទៅក៏ទៅដល់ឈ្នួខ្ចាស់នេះវិញណាអញ្ចឹងក៏តាមខ្លោងទ្វារមើលធ្វើស្រះកដាលណាអញ្ចឹងក៏បានន័យណាព្រះអរហន្តដែលលោកគង់នៅកន្លែងណាកន្លែងណាមានទឹកបតីស្ងប់រងាប់ហ្នឹងគឺថាហាក់ព្រះគាថាព្រះអង្គសម្ដែងមកយើងសិក្សាទៅដូចមិនមានន័យអីទលំទលាយអីទេមើលទៅព្រះអង្គសម្ដែងដូចធម្មតាធម្មតានីលភវណ្ណារុចិរាសីតវេរីសុចិន្ទរាអន្តកោបកៈសញ្ឆណាសញ្ឆាណាតេសេលារមយន្តិមន្តិហើយយើងរីករាយនឹងភ្នំដែលមានវិការៈដូចជាពពួកមានពោខៀវនីលៈហ្នឹងអភេអភៈអភោហ្នឹងវាពពួកមានពោសម្បុរហ្នឹងគឺថាដូចជាពពួកខៀវវិការៈរីភ្នំហ្នឹងហើយគឺថាមានសម្រស់ល្អហើយទឹកត្រចៀកសីតវេរីទឹកត្រចៀកហើយជាទីទឹកបរិសុទ្ធទៀតវាស្អាតត្រចៀកអីវាដូចទឹកជ្រោះយើងឡើងទៅដែលហុចគេថាណាទៅមុខស៊ូណាស់ទៅមើលទឹកហូរលោកគ្រូថាទៅមុខស៊ូណាស់ដូចទឹកហូរហើយគេថាទៅមើលទឹកហូរចុះដើរ1500ម៉ែត្រពីរដងគួរសមដែរណាដើរមកធ្លាក់ចង់ធ្លាក់កែងជើងចេះស្ទុះទៅដើរទៅមើលទឹកហូរហូររិញរិញហើយមានទឹកឯណាហូរចឹងក៏ទៅមើលប៉ុន្តែឮសំឡេងសត្វយំក៏នឹកឃើញមើលដើមបើខ្ញុំនឹកគាថាខ្ញុំដើរទៅខ្ញុំទិញគាថាដើរទៅដើរទៅដល់គាត់តែមើលហើយក៏កូនចៅទៅហើយបើមិនទៅមិនកើតបើឡានតែមួយគ្នាហ្នឹងបើខានម្នាក់ហ្នឹងក៏ចាំឡានទៅដែរអញ្ចឹងបថុយទៅមកទៅក៏ភ្នំក្បាលស្ពានហ្នឹងនៅកន្លែងផ្លូវចូលមកប្រទេសស្រីហ្នឹងហើយក៏សភាពនៃចិត្តនឹកឃើញទៅព្រះអង្គមកសំដែងអញ្ចឹងហើយជាទីរីករាយហើយដេរដាស់ដោយអណ្ដើកមាសធ្វើឲ្យចិត្តហ្នឹងគឺថារីករាយរមយន្តិមន្តិរីករាយរីករាយហ្នឹងគឺជាការប្រកាសថាជាព្រះអរហន្តចឹងហើយយើងបថុជនមុនមុំអូខ្ញុំសប្បាយខ្ញុំរីករាយណាស់ខ្ញុំអស់ហើយលោភៈណាបើសិនមានពោលអញ្ចឹងអាហ្នឹងគាត់ថាពោលទៅអញ្ចឹងទេតែនឹកលឹកហើយហ្នឹងពោលពាក្យហ្នឹងគឺថាជាទីរីករាយគឺថាអត់មានខ្វល់ខ្វាយអីនឹងរឿងរ៉ាវអីទេក្នុងលោកនេះអត់ទេគឺថាព្រះអង្គស្ងប់រងាប់ព្រះហរតីនឹងទៅរងចាំតែនឹងបរិនិព្វានណាតពោសោបរិនិព្វតោថតតោហ្នឹងព្រះតពៈមូលបុត្របានពោលអញ្ចឹងយើងរងចាំចិត្តតម្កល់មមរងចាំតែបរិនិព្វានហ្នឹងបរិនិព្វានថ្ងៃណាថ្ងៃហ្នឹងទៅអាយុប្រហែលប៉ុណ្ណឹងទៅជាង20ក៏ជាង20ទៅ30ក៏ជាង30ទៅអត់មានទៅហួងហែងអាយុជីវិតអីទេព្រោះព្រះអង្គឈ្នះអស់ហើយមិនមានតក់ស្លុតអីទេវិជិតាវិអបេតភេរវោហិហ្នឹងគឺថាអត់មានភ័យស្លក់ស្លុតអីនឹងអីអីទេណាមានការសន្តោសមានការកន្លងផុតដោយសេចក្តីសង្ស័យមានការអប់រំ មានការទូលមាននៅឥន្ទ្រីល្អហើយយោទុតមយោតមេនតានតោណាតពោសន្តសិតោវិតនកាំងខោហ្នឹងគឺថាបានកន្លងផុតនៃសេចក្តីសង្ស័យអស់ហើយអត់មានអីទៀបពាក់មូលបុត្រហើយដែលមានព្រះជន្ម7ឆ្នាំបានសម្រេចជាព្រះអរហន្តអខិណាស្របចឹងល្អប៉ុណ្ណាទៅដូចជាចៅលោកបងបាសក់ច័ន្ទសខុមអញ្ចឹងបួសនៅពេញចិត្តនឹងភ្នោះម៉ែឪឲ្យសឹកវិញហើយតាមមើលមិនអីណាម៉ែទាំងអើសឹកបាទហើយម៉ែឪមកថាណិតកូនវិញអត់បាយល្ងាចអត់អីចូលឆ្នាំចូលអីផងបួសសងគុណលោកតាបានចិត្តពេល8ថ្ងៃដែរ8 9ថ្ងៃដែរណាបួសហ្នឹងគឺថាជ្រះថ្លាក្នុងសភាពទ្រទ្រង់ព្រះភ្នោះហ្នឹងហើយបានម្ចាស់គ្រូព្រះចលវរៈធម្មោជាឧបជាដ៏ល្អឧបជាយោម៉ាំងអវៈបាសិសីវកៈពោលទៅឧបជាមកសីវកៈយើងទៅព្រៃវិញនេះមកណាកូនណែនយើងទៅបាត់បងណាដង្ហែប្រធោអញ្ចឹងទៅសបាយរីករាយក្នុងការសិក្សាប្រធោហ្នឹងហើយខ្ញុំគ្រាន់តែចាប់អារម្មណ៍ទៅលើបាតប៉ាសេនតិកោសលឲ្យលោកគ្រូសំដែងបាញ់មិញហាក់ដូចជាថាដឹងថាពនាងមូលការហ្នឹងទៅកាន់តោសិទ្ធលោកញាតិញោមពិចារណាបន្តិចទៅពិចារណាទាំងអស់គ្នាថាដឹងថាពនាងមូលការហ្នឹងទៅកាន់តោសិទ្ធដោយអំណាចនៃបុណ្យកុសលហើយបើដឹងប៉ុណ្្នឹងចាំបាច់ធ្វើបាបធ្វើអីឥឡូវយើងសួរមើលបើដឹងហើយដឹងច្បាស់ហើយយើងឥឡូវសប្តាហ៍ថាវាដឹងដែរបើដឹងអត់ដងអញ្ចឹងទៅតែវាមិនសូវធ្ងន់ទេប៉ុន្តែព្រះអង្គដឹងព្រះអង្គសម្ដែងព្រះមានភាពសម្ដែងថានាងមូលការទៅតោសិទ្ធហើយមហារាជដឹងអូយសប្បាយចិត្តណាស់ព្រះអង្គបើនាងមូលការមិនទៅតោសិទ្ធដឹងណាទៅទេណាហើយបើដឹងបើដឹងហើយចាំបាច់ខឹងអីក៏ក្តៅក្រហាយនឹងណានឹងណានឹងណាពន្ធលក្ខណាបតីផងហើយនឹងកូនប្រុសរបស់អឺអឺវិឌូដភៈរវិឌូដភៈមិនឃើញណាដោយលោកគ្រូភ្លេចអូស្មាច់ខ្ញុំភ្លេចឈ្មោះណាវិឌូដភៈហ្នឹងវិឌូដភៈហ្នឹងគឺថានៅចុងក្រោយអាយុ80ហើយហ្នឹងណាហើយបើដឹងថាឥឡូវគេយកទៅយកទៅអញសង្ងំទៅចម្រើនកម្មដ្ឋានទៅពុទ្ធានសតិទៅនៅនឹងទៅចាំបាច់ទៅណាទៀតព្រះអង្គគង់នឹងហើយបើចេញមកឃើញកូនយកយករាជទៅអើបើយកយកទៅចូលមកថ្វាយបង្គំព្រះអង្គទៅបើមិនកើតសុំព្រះអង្គបួសទៅក៏បានដែរអានឹងបើគិតត្រូវទៅ80ហើយចង់ដណ្ដើមរាជទៀតមើលស្ទុះទៅកង្កក់កង្ហល់ឡើងសេះជាមួយពីលៀងនោះធ្លាយរាជគ្រឹះទៅដល់ខ្លោងទ្វារហ្នឹងណាបាយបាយហ្នឹងទៅមានទៅណារួចបើយប់ហើយនោះអស់កម្លាំងផងអីផងក៏សកួតនៅនឹងទៅឃើញឃើញកម្លាំងនៃសួរតែយើងថាដឹងហ្នឹងតើដឹងយ៉ាងម៉េចអាហ្នឹងដឹងវាគ្រាន់តែមកដឹងដឹងហ្នឹងឯងដឹងទៅវាអត់មានអាបញ្ញាចាក់ទ្រុះថាពិតប្រកបមែនថាធ្វើកម្មកុសលហ្នឹងទៅកាន់ទេវលោកពិតប្រកបមិនច្បាស់លាស់វាអត់ខឹងវាអត់ឃើញអត់ឃើញអាចិត្តហ្នឹងវាមិនបានអប់រំវាខឹងចឹងឯងវាកើតឡើងហើយចឹងទៅពេលណាជឿក៏ជឿទៅពេលណាកើតទុកក៏កើតទុកទៅពេលណាមួម៉ៅមួម៉ៅទៅហើយមើលនៅចិត្តនឹងក្បែរព្រះរាមាពភាទៅស្រឡាញ់ពូនគេស្រឡាញ់ទៅចិត្តនឹងស្រឡាញ់ទៅហាមឃាត់មើលស្រឡាញ់បើស្អាតឲ្យស្រឡាញ់ពូនគេពូននៅស្រឡាញ់ប៉ុន្តែអត់ដឹងថាបាបកម្មនឹងដល់កម្រិតណាវាអត់បានដឹងអញ្ចឹងទៅវាបណ្ដែតបណ្ដោយចឹងតាមហ្នឹងហើយដូចរឿងមេអីដែលលោកគ្រូជាម្ចាស់អរតនីមកនៅក្នុងមេរសង្យុត្តអីហ្នឹងមេហ្នឹងរហូតដល់ទៅបរនិមិតវសវតីហើយពោលនឹងព្រះដ៏មានភាពដូចកូនក្មេងពោលទីខៈមាយុមនុស្សសាណាំងអ្នកនាងហិលេសុបោរិសោចរិយៈខៃរមត្តាវៈណដ្ឋិមច្ចោសៈអាគមោតិហ្នឹងមើលពោលអញ្ចឹងពោលប្រែយ៉ាងម៉េចដូនជីវត្តភ្នំដាណាវាថាមនុស្សនេះមេទីខៈទីខៈហ្នឹងវាវែងទីខៈមាយុហ្នឹងអាយុវែងណាមនុស្សអាយុវែងណាពោលអញ្ចឹងហ្មងមនុស្សអាយុវែងណាបងហើយគឺថាសัพបរោះហ្នឹងគឺថាសុបរិសោហ្នឹងគឺថាមិនគប្បីខ្ពើមឆ្អើមនឹងអាយុហ្នឹងទេវាត្រូវស្រឡាញ់ជីវិតហ្នឹងស្រឡាញ់អាយុហ្នឹងទៅអូយចូលចិត្តអាយុវែងហ្នឹងអ្នកអ្នកនាងហិលេហ្នឹងក៏បីមិនខ្ពើមរអើមទេចរិយៈខៃរមត្តាវៈហ្នឹងបានន័យថាក៏បីប្រព្រឹត្តខ្លួនដូចជាក្មេងដែលបើកដោះម្ដាយបើកដោះម្ដាយទៅឃ្លានបើកបើកតាម៉ត់មកនោះដាក់អាវក្រឹបបឺតក្រឹបក្រឹបបឺតរួចលក់ទៅខ្វល់អាណារស់ស៊ីអីចូលឆ្នាំបាយទឹកអីណាបាយទៅខ្វល់អីណាកូរ៉េវាយមកអាមេរិកណាវាយដែរមិនដឹងទេដឹងដេកលក់ណាឥឡូវគេភ័យនេះខ្លះដេកអត់លក់ទេប្រហែលថ្ងៃនេះហើយខ្ញុំដូចមិនភ័យអីផងដាក់ទៅលក់យកមិនលក់ទៅមិននឹកឃើញកូរ៉េមិនកូរ៉េអីអាណាបើបានដាក់មកក៏ដាក់មិនដាក់មកហើយមកក៏មិនមែនទៅតែឯងមកមនុស្សរាប់លានអ្នកទៅដដែលលោកជឿមិនដឹងថាគិតយ៉ាងម៉េចគេខ្លះគេគិតគិតមែនទេកុំនិយាយលេងទេណាគេមានបានគេភ័យខ្លាចស្លាប់មីស៊ីលគីមី មិននិយាយលេងណាយើងសម័យយើងហាក់ដូចថាវាធម្មតាតែគេគិតនឹងអាមេរិកនៅនឹងក៏គេគិតជ្រៅជ្រះបិទចរាចរណ៍ឲ្យផ្លូវកោផ្លូវយន្តហោះអីហ្នឹងពេលកាំងអីមិនទាំងឲ្យមានណាជាបិទចរាចរណ៍កូរ៉េជើងបិទបាត់ឥឡូវកំពុងសង្គ្រឹះថ្មិញគ្នាបើតាណាំយកមិញថាមានទេកូរ៉េវាមិនហ៊ានវាយអាហ្នឹងវាមិនហ៊ានវាយមែនកូរ៉េបើមនុស្សកិលេសកិលេសហ្នឹងសុកចិត្តស្លាប់អញ្ចឹងមកគេឲ្យលទ្ធផលអត់មានអ្នកឈ្នះទេអត់មានអ្នកឈ្នះអត់មានអ្នកចាញ់ងាប់អស់គ្នាណាចូលផឹងទៅផឹងមកងាប់អស់គ្នាមានណាឈ្នះចាញ់ណាអញ្ចឹងទៅវាបង្កើតកម្មពីវិរិយហ្នឹងឯងណាហើយមើលមេហ្នឹងពោលថាមនុស្សនោះអាយុវែងណាព្រះអង្គហើយប្រៀបដូចជាក្មេងដែលបៅទឹកដោះដេកអត់គិតគូរទេណដ្ឋិមច្ចុសអាកេមោការមិនមកនៃមច្ចការមកនៃមច្ចុមិនមានមើលពោលអញ្ចឹងហើយពោលត្រឹមត្រូវឬអត់ការមកនៃមច្ចុមិនមានអញ្ចឹងបាននេះមិនស្លាប់អ្នកណាមិនស្លាប់នោះកើតឡើងហើយមិនស្លាប់នោះបើព្រះអង្គសម្ដែងនៅគ្រូជាម្ចាស់រតនាមកហ្នឹងណដ្ឋិជាតសៈអមរណੰគឺថាការកើតឡើងហើយមិនស្លាប់មិនមានអមរណੰគឺមិនស្លាប់អណដ្ឋិនឹងមិនមានជាតសៈនឹងគឺការកើតការកើតឡើងហើយមិនស្លាប់មិនមានទេព្រះអង្គប្រកាសហើយគ្រូក៏ជាម្ចាស់រតនាមកហើយព្រះអង្គប្រកាសថាត្រូវតែកើតមកជាមនុស្សហើយនឹងត្រូវតែបំពេញនៅកុសលកាត់តាពាំងកុសលាំងនេះធ្វើនៅបុណ្យទៅចរិតត្វាព្រមចរិយ៉ាងត្រូវប្រព្រឹត្តនៅព្រមចរិយធัวទៅត្រូវធ្វើទានត្រូវរក្សាសិលឬក៏រហូតដល់ទៅមគ្គព្រមចរិយធัวដែលលោកម្ចាស់រតនាមកបកល4ពូហ្នឹងដែលស្វែងរកហ្នឹងស្វែងរក4យ៉ាងហ្នឹងដែលស្វែងរកគឺស្វែងរកព្រះនិព្វានហ្នឹងឯងគឺថាប្រព្រឹត្តនៅព្រមចរិយធัวគឺមគ្គព្រមចរិយធัวទៅបានព្រះអង្គប្រកាសសម្ដែងតពាក្យមេអបមាយុមនុស្សសានំមនុស្សនេះមានអាយុវែងឬក៏តិចអបៈហ្នឹងគឺប្រមាណតិចតួចទេតិចតួចណាស់មាន100ហ្នឹងអស់យ៉ាងច្រើនលើតិចតួចវាក្រោម100វាច្រើនណាស់សពថ្ងៃណាជំនាន់ព្រះហ្នឹងព្រះអង្គ100ហើយជំនាន់នេះប្រមាណណាប្រមាណ10ប្រមាណ20ប្រមាណ30គ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់នេះគ្រោះថ្នាក់នោះធម្មជាតិគ្រោះថ្នាក់គ្រប់បែបយ៉ាងធ្វើឲ្យអាយុនឹងកាន់តែខ្លីទៅខ្លីទៅគីមីគ្រប់ទៅបន្លែទៅសក់ហើយស្អីក៏ដោយនៅគីមីទាំងអស់ហ្នឹងវាចូលមកទៅតាមទឹកភ្លៀងតាមអីទៀតណាណាអាយុខ្លីមើលព្រះអង្គសម្ដែងថាអាយុខ្លីហើយអ្នកហលយៈនាងសុបោរិតោគឺសត្វបរោះហ្នឹងគាត់បីចិនឆ្អន់ខ្ពើមឆ្អើមនឹងអាយុមិនស្អប់ទេគឺថាឲ្យនឿយណាយនឹងអាយុហ្នឹងកុំឲ្យទៅគ្រប់ញប់គ្រប់ងប់ជ្រប់នឹងអាយុនឹងនោះវាមិនសំខាន់ទេទេវាខ្លីតិចតួចណាស់ហើយត្រូវអីត្រូវតែប្រព្រឹត្តឲ្យដូចជាភ្លើងឆេះក្បាលអញ្ចឹងចរិយាទិតសីសាវៈនឹងដូចជាភ្លើងដែលឆេះក្បាលត្រូវបំពេញបុណ្យនឹងឯងណដ្ឋិមច្ចុសៈនេកមោនោះព្រះអង្គប្រកាសផ្ទុយណដ្ឋិមច្ចុសៈនេកមោបានន័យថាការមិនមកនៃមច្ចុមិនមានទេការមិនមកនៃមច្ចុមិនមានទេគឺថាត្រូវតែមកនឹងឯងអញ្ចឹងបំពេញបុណ្យកុសលយើងសិក្សាហ្នឹងគឺថាសំខាន់គឺសិក្សាទៅតាមអវាទានុសាសនីរបស់ព្រះដ៏មានព្រះភិឬក៏របស់ព្រះអរហន្តខៃណាស្រាប់ព្រះថេរគាថាព្រះថេរីគាថាដែលបានពោលដែលព្រះអង្គបានពោលហើយព្រះអង្គរួចផុតហើយនោះជាពាក្យព្រះអរហន្តខៃណាស្រាប់ដែលអត់មានកិលេសនោះសុណាថៈភេវិតតានំគាថាគាថាអធោបនាយិកាហ្នឹងគឺថាគាត់បីស្ដាប់នៅព្រះគាថាដែលព្រះអរហន្តខៃណាស្រាប់ទាំងឡាយលោកបានអប់រំហើយខ្លួនលោកនឹងបានអប់រំហើយដែលបានអប់រំគឺអប់រំចិត្តនឹងខ្លួននឹងគឺចិត្តនឹងឯងបានអប់រំចិត្តហើយបានដល់នៅត្រើយគឺព្រះនិព្វានហើយជាគាថាមានប្រយោជន៍ដល់យើងសិក្សាទៅធ្វើឲ្យស្មារតីយើងទទួលស្គាល់ថាអ្វីៗដែលព្រះដ៏មានព្រះភិក្ខទ្រង់ប្រកាសសម្ដែងជាមួយមាយើងមើលមហាក់ដូចជាមានឹងមិនដឹងអាយុមនុស្សស្លាប់ទេតែវាស្រវឹងតែស្រវឹងនឹងអាយុស្រវឹងនឹងញាតិញោមជ្រាបអីខ្លះនោះគឺទៅប្រោះព្រំអីមុនអាគមអីទៅឲ្យអាយុវែងឲ្យស្អីស្អីទៅទាំងអ្នកឲ្យនឹងមិនដឹងថាគាត់នឹងវែងវែងផងអ្នកឲ្យនឹងដឹងវែងវែងហើយហ៊ានឲ្យគេអាយុវែងអូមិនអីទេមិនអីទេអ្នកដែលឈឺហើយនឹងងេះងេះហើយថាអូមិនអីតែអាយុវែងចេញទៅប្រហែល2ថ្ងៃផងស្លាប់ទៅដល់ស្លាប់ទៅធ្វើម៉េចកើតមកងាប់យ៉ាងនេះណាទៅអញ្ចឹងទៅវិញទៅដល់ពេលមកអាយុវែងគ្នាខំដាក់ដល់500ដុល្លារអីទៅដាក់អីរួចទៅមិនអីទេចេញទៅផុតបាត់មិនព្រះអង្គហើយណែអស់បាត់អស់ជីវិតញោមហើយតែកើតមកស្លាប់ដែលកិច្ចរួចនោះត្រូវផលលោកដែរដាក់អញ្ចឹងទៅប៉ុន្តែវាមានអាមួយគឺថា ហាក់ដូចថាជីវិតហ្នឹងវាមិនបានចេះស្លាប់អញ្ចឹងអញ្ចឹងគឺថាជីវិតហ្នឹងស្លាប់ហ្នឹងគឺថាស្លាប់អញ្ចឹងហើយប៉ុន្តែត្រូវបំពេញនៅបុណ្យកុសលទាំងព្រោះសំខាន់ណាស់ដែលបុណ្យហ្នឹងគឺថាធ្វើឲ្យយើងនឹងបានរួចចាកអំពីសេចក្តីទុក្ខក៏ដោយសារបុណ្យកុសលនឹងឯងហើយក៏អនុញ្ញាតភ្លេចសំណួរនិយាយទៅភ្លេចសំណួរលោកសំណួរនេះសូមអនុញ្ញាត5នាទីហើយសំណួរនេះក៏ខ្ញុំកណាក៏ឆ្លើយល្មមទេគោរពការថ្វាយបង្គំគោរពអញ្ជើញលោកគ្រូឯងព្រោះគុណចាស់ថងវុធីហ្នឹងលោកតែងតែសួរហើយក៏ចង់បានការបកស្រាយពីលោកគ្រូអគ្គអ្នកជាម្ចាស់នឹងឯងតែណាអាត្មាភាពសាមណេរថនវុធីជាធម្មកថាណាសូមអនុមោទនានៅអមិសទាននិងធម្មទានរបស់លោកគ្រូហើយមានសំណួរដូចខាងក្រោមពាក្យថាពីពីវិរិយណាពោស្អ៊ីរ៉ូណាមានន័យដូចម្ដេចបញ្ចវិរិយទាំង5មានបាណារិបាតជាដើមតើចំពោះសុរាមានពីយ៉ាងណាហើយមានទោសធ្ងន់ជាងគេឬលោកគ្រូហើយសញ្ញាទៀតណាចឹងគឺក្នុងនេះគឺពីវិរិយនឹងពីពីនឹងប្រែថាវាបាលីថាវេរាហ្នឹងឯងយើងតែតែពីវិរិយគឺវាតាមជាប់នឹងទៅគឺថាដំណើរនៃខណ្ឌបញ្ចកៈនឹងដែលកើតឡើងហើយនឹងគឺថាម្នាក់ម្នាក់នឹងមិនអត់ពីវិរិយទេសូម្បីតែយើងមិនចងពីនឹងគេក៏ដោយក៏មានពីវិរិយដោយមានខណ្ឌបញ្ចកៈនេះឯងវាដំណើរនៃខណ្ឌហ្នឹងវាត្រូវតែមានពីទៅវិញទៅមកឥឡូវយើងអង្គុយសក់សក់សុំ500មកសុំ1000មកឲ្យ1000ទៅស្ទុះដាក់មួយកែវមកវិញសុំ1000ទៀតណាកើតឲ្យ1000ទៀតតែពីរដងដល់មកម្ដងទៀតអូអញឈប់ឲ្យឯងយកទៅផឹកចេះចុះអីអានោះងាកទៅដុំថ្មមកវូណាអាហ្នឹងបែកក្បាលមិនឲ្យពីវិរិយគាត់មិនឲ្យហ្នឹងយើងមិនបានថៃគាត់មិនឲ្យលុយគេក៏មានពីដែរយ៉ាងបាច់និយាយអីកំណាញ់ហ្នឹងវាមានពីហ្នឹងឯងតែវាទៅអញ្ចឹងទៀតរឿងកំណាញ់ហ្នឹងវានាំឲ្យមានពីវិរិយដែរអញ្ចឹងពីវិរិយដោយព្រះអង្គសម្ដែងជាយ៉ាងវេរាំងបសវតិទុក្ខំសេទុក្ខំសេតិបរាជិតាឧបសន្តោសុខំសេតិហេត្វាជាយៈបរាជយ៉ាងគឺថាបុគ្គលដែលឈ្នះមានពីវេវិរីហើយអ្នកដែលចាញ់ហ្នឹងក្រំគ្រាដេកជាទុកទៅហើយអ្នកដែលស្ងប់រងាប់នៅពីវិរិយហ្នឹងដេកជាសុខហើយគឺថាជ័យជំនះគឺថាអ្នកដែលកាត់ផ្ដាច់នៅជ័យជំនះកាត់ផ្ដាច់នៅពីវិរិយបានរមែងបាននៅសុខស្ដីសុខស្ងប់ហ្នឹងឯងអញ្ចឹងពីវិរិយនេះគឺថាវាមានន័យតាមតាមគឺថាមនុស្សដែលមានពីវិរិយនឹងគ្នានឹងគឺថាព្រះអង្គសម្ដែងថាវាខ្លាំងដូចជាចៅឃើញចៅអញ្ចឹងណាប៉ុន្តែអាការតម្កល់ចិត្តខុសនេះវាក្រៃលែងជាងចៅឃើញចៅទៅទៀតណាមិច្ឆាបដិហេតាំងចិត្តតាំងតាបយោណាំងតតោករេណាដើមអញ្ចឹងអញ្ចឹងគឺក្នុងពីវិរិយនេះគឺព្រះអង្គប្រកាសសម្ដែងនៅក្នុងសុខវៈទាំងណាលើកតែមកគាថាទេព្រះអង្គសម្ដែងសុខខាងវតជីវមៈវេរិនេសុអវេរិណោវេរិនេសុមនុស្សសេសុវិហរិមិអវេរិណោគឺថាយើងនៅជាសុខពិតក្នុងចំណោមមនុស្សដែលមានពីវិរិយយើងជាអ្នកមិនមានពីវិរិយហើយមនុស្សដែលមានពីវិរិយយើងជាអ្នកមិនមានពីនឹងឯងព្រះអង្គប្រកាសពីរដងទៀតគឺថាអ្នកដែលមិនមានពីវិរិយនឹងជាសុខតែមកពីវិរិយនឹងមកពីការខឹងក្រោតកំណាញ់ស្អប់អីនឹងឯងអញ្ចឹងទៅវាមានពីវិរិយវានៅដោយសារអាការស្រឡាញ់ចឹងទៅក៏មានការស្អប់មានការកំណាញ់ចំណែននឹងអីវានាំឲ្យមានពីវិរិយនោះណាហើយចំពោះសុរាហ្នឹងគឺថាបើនិយាយពីមានទោសគឺក្នុងបញ្ចវិរិយហ្នឹងដែលមានទោសជាងគេគឺបើនិយាយតាមវាចាក្នុងការពោលក្នុងការពោលបំបែកសង្ឃអីចឹងទៅបំបែកសង្ឃវាអនន្តរិយកម្មអាហ្នឹងវាខ្លាំងជាងគេហើយបើនិយាយពីក្នុងវាចាំតែសម្រាប់ភិក្ខុសង្ឃឯងបើសម្រាប់គេរាវិអាហ្នឹងវាមិនដល់កម្រិតហ្នឹងទេប៉ុន្តែបើនិយាយពីបាណារិបាតសម្រាប់ម្ដាយសម្រាប់ឪពុកសម្រាប់ព្រះអរហន្តនេះហ្នឹងគឺថាវាឲ្យទោសធ្ងន់ជាងគេណាវាធ្ងន់ជាងគេគឺបាណារិបាតចឹងទៅប៉ុន្តែដល់សុរានេះវាមិនមែនថាធ្ងន់អីជាងគេប៉ុន្តែបើដាក់សុរាទៅអើមិនបាច់និយាយទេណាដាក់សុរាទៅណាចេះដឹងសាងសួនសាងអូសៀនតែបែជាហ៊ានសែបសុរាសាងឋាននរកឲ្យអាត្មាបើកឡានផឹកស្រាចូលក្តារមឈូសណានោះលោកគ្រូគាត់ចងក្រងកំណាបមកគឺថាស្រានដាក់ទៅវាបាត់ស្មារតីទៅដល់បាត់ស្មារតីវាទៅជាបាណាក៏បាណាតិបាតក៏បានវាទៅជាស្អីក៏បានវាទៅបានទាំងអស់រំលោភកូនគេកូនអីគេក៏បានសូម្បីតែចៅបង្កើតខ្លួនឯងក៏តែបានណាថ្ងៃចូលឆ្នាំសម្ពោធអស់2 3នាក់ភ្លាមណាប៉ុន្តែខ្ញុំចង់ហ៊ានថាផងព្រោះម្នាក់នោះមិនទាន់ចាប់បានផងនេះនៅមានកំភ្លើងផងមិនដឹងទៅដល់ណាហើយទៅហ៊ានផងអញ្ចឹងទៅគឺថាវាមានពីវរាហ្នឹងគាត់តែដឹងកូនមិនអោយទៅបាញ់គ្នាសម្លាប់ដែរហើយខ្វះអីស្រីមកកណោមិនក៏មិនយកណា ហើយគ្នាមិនឲ្យយើងមិនដឹងយ៉ាងម៉េចបានគាត់មិនឲ្យនឹងរឿងរ៉ាវអីព្រលឹមឡើងទៅដាក់បើកឆាកទទួលទេវតាឆ្នាំថ្មីនៅម៉ាឡៃនៅមិនសួរនៅចិត្តផ្ទះកូនចៅបងលីហ្នឹងមិនដឹងនៅម៉ាឡៃហ្នឹងឯងចឹងទៅឃើញសំណោះសំណោកមែនទែននឹកឃើញថាអូមិនធម្មតាទេទៀតហើយចឹងបានថាយើងត្រូវតែនៅនឹងគឺថាប្រយ័ត្នប្រយែងផងការពារអីចឹងទៅហើយក៏ណាបញ្ញាបញ្ញាជំរះផ្លូវទៅកាន់ទីបរមសុខចឹងទៅនេះខ្វះខាតយ៉ាងណាក៏លោកគ្រូជាមូលទៅសូមអនុមោទនាណាសាធុខាធុចាដូចជាគ្រប់គ្រាន់អស់ហើយចាណាបញ្ហាហ្នឹងក៏គួរក៏បីយើងយល់បានតាមនឹងហើយព្រះគុណចាស់ព្រះអង្គលោកសាកសួរក៏មិនជាណែលោកឆ្ងល់អីទៅបានទេដើម្បីឲ្យបានញាតិញោមពុទ្ធបរិស័ទយើងយល់ដោយពាក្យថាពីអីហ្នឹងណាពីគឺវេរៈហ្នឹងហើយបល័យដែលបណ្ឌិតបានលើកឡើងហ្នឹងគណៈការដែលយើងចងពីហ្នឹងហើយគឺមានចិត្តព្រឹត្តទៅដើម្បីការសងសឹកណាហ្នឹងគឺឈ្មោះថាពីហើយគណៈហើយយ៉ាងទៀតពាក្យថាមានពីក៏ប្រព្រឹត្តទៅដោយអំណាចនៃភ័យនិងពី5ប្រការនោះការប្រព្រឹត្តទៅដោយបាណារិបាតអធិនិទានហ្នឹងណាកាមេសមិច្ឆាចារមុសាសុរាហ្នឹងគឺព្រះអង្គសម្ដែងភ័យនិងពី5ប្រការមិនមានអ្នកណាចងពីអីក៏ដោយប៉ុន្តែបាបកម្មហ្នឹងវាប្រគល់ផលមកឲ្យចាណាអាហ្នឹងក៏ជាការដែលជាប់ទៅដោយពីហ្នឹងឯងគឺបាបកម្មហ្នឹងវាប្រគល់ផលមកណាហ្នឹងឯងហ្នឹងឯងគឺភ័យនឹងពី5ប្រការហ្នឹងឯងបានដោយប្របានពំពិសាហ្នឹងដោយសារមានអ្នកចងកនំចឹងទៅព្រះអង្គពាក់ស្បែកប្របាទលើទីលានប្រចែកដីហ្នឹងហ្នឹងឯងហើយអ្នកហ្នឹងក៏បានមកកើតជាកូនគឺបាទអាជាតិសតុបើមិនមានអ្នកចងពៀទេក៏ព្រះអង្គនៅតែមានបាបកម្មពៀវរាហ្នឹងបាបកម្មហ្នឹងនឹងឲ្យផលមកហ្នឹងឯងគឺវាអាចថាព្រះអង្គដើរទៅធ្លាក់ដៅងើកភ្លើងឬក៏កើតដំបៅអាលេះអាលួយបាតជើងអីអីទៅតាមនឹងចឹងទៅកម្មហ្នឹងវាឲ្យផលមកអញ្ចឹងហ្នឹងឯងហ្នឹងគឺព្រះពុទ្ធអង្គទ្រង់សម្ដែងចំពោះព្រះសោតាបានដោយលោកសិទ្ធិអនាថបិណ្ឌិតអីជាដើមហ្នឹងដែលព្រះអង្គត្រាស់ថាសោតាបណ្ឌបុគ្គលហ្នឹងអត់មានភ័យនឹងពីទាំង5ប្រការហ្នឹងទេក៏ណានឹងឯងអញ្ចឹងរឿងសុរាហ្នឹងក៏ចូលនៅក្នុងហ្នឹងហើយដែលគុណចាស់សាកសួរផ្សារភ្ជាប់មកសុរាហ្នឹងក៏វានៅក្នុងភ័យនឹងពី5ប្រការហ្នឹងឯងទៅវានាំមកនៅផលមិនល្អត្រឡប់តបស្នងមកវិញហ្នឹងណាហ្នឹងឯងដោយការបរិភោគនៅទឹកសវឹងហ្នឹងបាត់បង់ស្មារតីទៅក៏ប្រព្រឹត្តនៅបាបកម្មទាំងឡាយទាំងពួងហ្នឹងឯងប៉ុន្តែបើនិយាយពីទោសអាហ្នឹងយើងត្រូវចែកគ្នាតាមហ្នឹងទៅហ្នឹងឯងដោយថាបរិភោគទឹកសវឹងរួចទៅក៏ប្រព្រឹត្តក្នុងបាណារិបាតប្រព្រឹត្តកាមេសមិច្ឆាចារអីអីចឹងទៅចឹងគឺថាដល់ទៅពេលប្រព្រឹត្តក្នុងបាណារិបាតគឺត្រូវកាត់ទោសបាណារិបាតឬអនន្តរិយកម្មអីអីចឹងទៅមិនមែនកាត់ទោសសូរាទេនឹងឯងគ្រាន់តែថាមានឧបនិស្សយបច្ច័យអកុសលកម្មបទ10វាឧបនិស្សយបច្ច័យទៅវិញទៅមកទាំងអស់ហ្នឹងចឹងយើងវាច្រើនតែលើកថារឿងសូរាមួយហ្នឹងវាមេបដាលចឹងទៅប៉ុន្តែបើយើងនិយាយពីឧបនិស្សយបច្ច័យព្រះពុទ្ធអង្គសម្ដែងហើយក្នុងបកតោបនិស្សយបច្ច័យគឺអកុសលកម្មទាំង10ហ្នឹងវាជាបច្ច័យទៅវិញទៅមកហ្នឹងសូរាក៏ជាបច្ច័យឲ្យអកុសលកម្មដទៃអកុសលកម្មដទៃក៏នាំឲ្យមកបរិភោគទឹកស្រវឹងហ្នឹងដែរហ្នឹងឯងចឹងចឹងគឺវាជាបច្ច័យទៅវិញទៅមកចឹងទៅ នឹងឯងយើងពិចារណាទៅឃើញហើយមិនជាលំបាកអីពេកទេហ្នឹងហើយអញ្ចឹងគឺនៅក្នុងការដែលត្រូវធ្វើកម្មអីដោយថាកាមេសមិច្ឆាចារអាហ្នឹងត្រូវវិនិច្ឆ័យទោសកាមេសមិច្ឆាចារនឹងចឹងទៅទោះជាសូរានឹងបរិភោគហើយវាជាឧបនិស្សយបច្ច័យយ៉ាងម៉េចក៏ដោយប៉ុន្តែដល់ទៅប្រព្រឹត្តនៅក្នុងកាមេអានឹងវាទោសរបស់កាមេចឹងទៅក៏ណាហ្នឹងគឺការវិនិច្ឆ័យទោសវាទៅតាមហ្នឹងចឹងគឺនៅក្នុងសេចក្តីនេះដូចថាអស់ហើយប៉ុណ្្នឹងឯងគ្រាន់តែពុទ្ធបរិស័ទយើងបងប្អូនកូនចៅត្រូវប្រឹងប្រែងឲ្យជាអ្នកមានសិលទាំងកាលដែលមិនតាន់មានសិលយើងអត់ដឹងទេហ្នឹងគឺគុណចាស់ដីញាតិញោមដីគ្រប់ព្រះអង្គគ្រប់គ្នាគឺដែលមានសិលមកដោយសប្ញៃហ្នឹងគឺមានពិសោធន៍មកដឹងហើយព្រោះកាលដែលមិនតាន់មានសិលកាលដែលមិនតាន់មានសិលគ្រប់ព្រះអង្គគ្រប់គ្នាហ្នឹងមានបានដឹងពីតម្លៃសិលឯណាអត់ដឹងទេប្រព្រឹត្តទៅក្នុងបាណារិបាតជាដើមហ្នឹងប៉ុន្តែដល់មកឥឡូវឃើញណាដែលបានជ្រាបដឹងពីតម្លៃនៃសិលគុណរបស់សិលហ្នឹងដឹងថាមិនដឹងធ្វើម៉េចឲ្យបងប្អូនកូនចៅទាំងអស់បានមកជាអ្នកមានសិលគ្រប់ព្រះអង្គគ្រប់គ្នាដែលបានដើមទុនកើតមកជាមនុស្សនេះសំខាន់ណាស់ណាតែសម្បត្តិមនុស្សគឺថាបានកុសលវិបាកបដិសន្ធិនេះមិនមែននៅលើមាសប្រាក់លុយកាក់អីហ្នឹងសំខាន់ពេកទេសម្បត្តិមនុស្សសំខាន់ត្រង់កុសលវិបាកបដិសន្ធិដែលយើងអាចអភិវឌ្ឍបានអាចវឹកហាត់បានអាចអប់រំបានអាចសាងបានអាចឆ្លាក់ឆ្នៃបានត្រង់នៃកុសលវិបាកបដិសន្ធិនេះដែលអាចឲ្យទៅជាពុទ្ធទៅជាព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធទៅជាបណ្ឌិតសប្បុរសអីបានល្អល្អណាស់ហ្នឹងគឺដោយសារមានដើមទុនគឺកុសលវិបាកបដិសន្ធិនេះឯងទាំងហ្នឹងឯងយើងខ្ញុំណាចេះតែចង់រំលឹកដោយថាដដែលដដែលក៏បានដោយថាយើងគ្រាន់តែបង្ហាត់ឆ្កែឲ្យចេះសំពះចេះលើកជើងមុខឡើងសំពះអូស្រឡាញ់ណាស់បង្ហាត់បង្រៀនបានហ្នឹងឯងចឹងហើយចេះបង្រៀនសេកឲ្យនិយាយអីអីចឹងអូស្រឡាញ់ណាស់អីអីចឹងនឹងឯងប៉ុន្តែចិត្តយើងឯណាយើងគិតថាជាចិត្តនឹងចិត្តមនុស្សកើតមកជាមនុស្សអាចបង្ហាត់បាននេះណាមើលមើលមិនមែនគ្រាន់តែត្រឹមឲ្យចេះសំពះឯណានឹងឯងយើងអាចឲ្យចិត្តយើងនឹងចេះឲ្យទានបានចេះកម្មសិលចេះដឹងគុណមើលមើលឲ្យចេះរៀនធម៌ព្រះបានទៀតហើយមិនមែនត្រឹមតែប៉ុណ្្នឹងទេមិនមិនមិនអស់ចំណេះត្រឹមប៉ុណ្្នឹងទេនៅវឹកហាត់អប់រំពងខ្ពស់ក្រៃលែងទៅទៀតអស្ចារ្យមែនទេណាដែលយើងគួរយកចិត្តទុកដាក់បង្វឹកបង្ហាត់ចិត្តខ្លួនឯងនេះឯងនឹងឯងហើយអាចបានសម្រេចជាយានទៅកាន់ព្រះនិព្វានទិសដែលមិនធ្លាប់ទៅទៀតភិក្ខុមួយអង្គលោកធ្លាប់ជាមកតម្រៃជួយបង្ហាត់បង្រៀនតម្រៃហើយព្រះអង្គទ្រង់ជ្រាបហើយព្រះអង្គទ្រង់ត្រាស់រំលឹកដាស់តឿនមិនមែនកិច្ចការតួនាទីរបស់ភិក្ខុឯងទេហើយយានជំនិះទាំងអស់ហ្នឹងបង្វឹកបង្ហាត់បានទៅក៏មិនមែននាំភិក្ខុឯងទៅកាន់ទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វានហ្នឹងគឺណាបុគ្គលដែលអប់រំទូលមានខ្លួនឯងចឹងណាគឺខ្លួនហ្នឹងគឺចិត្តនឹងឯងចឹងវឹកហាត់អប់រំចិត្តហ្នឹងទៅបានទៅកាន់ទិសដែលមិនធ្លាប់ទៅអាហ្នឹងឯងកិច្ចការតួនាទីរបស់ភិក្ខុឯងហ្នឹងវឹកហាត់អប់រំទូលមានខ្លួនឯងហ្នឹងអស្ចារ្យមែនទេណាចឹងអានេះគឺរំលឹកកូនចៅកុំឲ្យយើងមកតល់ច្រកត្រឹមតែទិដ្ឋធម្មិកដ្ឋៈប្រយោជន៍ក្នុងបច្ចុប្បន្នឧបាកសៈដែលនិយាយថាឧទ្ធានសម្បទាចឹងទៅក្នុងកិច្ចការងារទ្រព្យសម្បត្តិហ្នឹងមានមិត្តល្អអីអីក្នុងជីវិតរស់នៅថែរក្សាកិត្តិយសគេឈ្មោះអីអីណាប៉ុណ្ណឹងល្អហើយជាប្រយោជន៍ក្នុងបច្ចុប្បន្នប៉ុន្តែកុំត្រឹមតែប៉ុណ្ណឹងអីពីព្រោះអីពីព្រោះសម្បត្តិទាំងអស់ហ្នឹងមិនអាចជួយដោះស្រាយសេចក្តីទុក្ខផ្លូវចិត្តយើងបានទេនឹងឯងដល់ទៅពេលមានទុក្ខមានវិបត្តិផ្លូវចិត្តចាំបាច់ត្រូវមានធម៌ហើយចិត្តយើងនេះអាចអប់រំធម៌បានទាំងអាចទទួលពធទុកដាក់បានឲ្យមានការចម្រើនទៅដោយចំណេះដឹងនិងគុណធម៌ហើយបើចិត្តនឹងអាចបង្វឹកបានបង្ហាត់បានដល់ទៅសម្បរាយិកដ្ឋៈបរមត្ថៈអីយើងមកគឿងត្រឹមតែទិដ្ឋធម្មិកដ្ឋៈដែលត្រូវស្លាប់ចោលធ្វើអីយើងដែលបានដើមទុនល្អប៉ុណ្ណឹងប៉ុណ្ណឹងមកកុំឲ្យខាតដើមទុនចោលទៅទេនឹងរំលឹកកូនចៅអញ្ចឹងតែប៉ុណ្ណឹងចុះ។